មកចំណុចផ្សេងទៀតនោះគឺពាក់ព័ន្ធទៅនឹងការចាត់ថ្នាក់ទៅលើប្រភេទនៃព័ត៌មានវាបានន័យថាយើងចាំបាច់ត្រូវសិក្សារបស់វាហើយតាមយើងចែកវាជា7ផ្នែកផ្សេងគ្នាពីឆ្វេងទៅស្ដាំលោកស្រីអាចមើលឃើញបានហើយមួយណាដែលវាមានគ្រោះថ្នាក់តិចជាងគេរហូតដល់គ្រោះថ្នាក់ច្រើនជាងគេចំណុចទី1ខ្ញុំចាប់ផ្ដើមជាពីចំណុច1ក្នុងផ្នែកនេះលោកស្រីអាចមើលឃើញហើយ United States sort of example would be something like the onion. People know what the onion is. But for those who are outside of the United States, for example, they may not know that the onion is actually just a parody website. It's just for funds, for fun's sake and all that. But yeah, so that's one example. And then false connection is when headlines, visuals, or captions don't support the content. And it's quite similar to misleading content, which is misleading use of information to frame an issue or individual. Sometimes you see this in the case of sometimes, and actually false context, all three here, it's very kind of close, but you see this in form of, say, like something generic, let's just say, even floods, people taking floods from the year 2017 or whatever, let's just say past year's flood, and yet like something like a flood happened again this year, yet they use pictures from or videos from years ago and said that it happened today, it happened last week, that sort of thing. So it's sort of a gray line between this three classification here, but in essence, false context is just when when you share and then you just give a different meaning to it. So yeah. So the next one is imposter content. So when genuine sources are impersonated. So in this case, like during the pandemic, you'll see this most often in the for global agencies such as United Nations or say even the Gates Foundation, where they just come up with various type of hoaxes saying that, let's just say like a lot of them happen in those, it's always these two anyway. So there's that one. And then there's manipulated content. And this one is sort of, in a way, I would sort of say it's like cheap fakes. You see this in cases of where, people's heads or bodies are just swapped, and then you see the photos are just photoshopped, that sort of thing. And then fabricated content are just conspiracy theories where the content is 100% false or designed to deceive and do harm. So what we have at Google is something called Fact Check Explorer, and that's the link to it, g.co Fact Check Tools. Basically what it is our way of letting others to search មើលថាតើព័ត៌មានហ្នឹងវាពិតមែនយ៉ាងអត់ក្នុងការដែលយើងពិនិត្យលើ fact check ហ្នឹងយើងប្រើឧបករណ៍នេះហើយលោកស្រីអាច search ជាភាសាច្រើនផ្សេងផងដែរបាទអាចជាភាសាអង់គ្លេសឬក៏ភាសាផ្សេងទៀតដូចជាដើមនោះគឺយើងបាទមានឆែកទៅលើបាត់ការបោះពុម្ពផ្សាយអ្វីដែលគេបង្ហោះឡើងហ្នឹងបាទហើយបន្តមកទៀតអាចមានការបកប្រែទៅជាភាសាផ្សេងព័ត៌មានទាំងអស់ហ្នឹងគឺថានៅលេខឡើងនៅពេលយើងប្រើប្រាស់ឧបករណ៍ហ្នឹងហើយនៅបាទនៅម៉ាឡេក៏គេមានជា fact checker ជាឧបករណ៍សម្រាប់ក្នុងការពិនិត្យមើលថាតើព័ត៌មានហ្នឹងវាពិតឬមិនទេហើយបើសិនជាយើងឆែកវាជាភាសាអង់គ្លេសវិញយើងអាចគិតថាយើងវាយតែមួយពាក្យកលឹះមួយទេនឹងអាចលេខឡើងព័ត៌មានចាំទេគោលដៅសំខាន់កន្លែងនេះគឺថាយើងដើម្បីធ្វើការត្រួតពិនិត្យនឹងផ្ទៀងផ្ទាត់ហើយឧបករណ៍ដែលខ្ញុំបង្ហាញជូនលោកស្រីពេលនេះគឺថាមិនមែនតែមួយនឹងទេតាមពិតមានឧបករណ៍ច្រើនទៀតដែលយើងអាចយកមកប្រើប្រាស់បានជាទូទៅឧបករណ៍ដែលខ្ញុំបង្ហាញជូនលោកស្រីនៅពេលនេះគឺជាឧបករណ៍ដែលអ្នកពិនិត្យមើលផ្ទៀងផ្ទាត់ទៅលើការពិតភាគច្រើនហើយឧបករណ៍នេះវាដំណើរការបានទៀតផងដែរដូចជាការពិនិត្យព័ត៌មានទៅលើ filter ដោយសារថានៅពេលបច្ចុប្បន្នយើងហៅ fee for PDI ឈ្មោះឧបករណ៍មួយអញ្ចឹងគឺថាជាឧបករណ៍ដែលនៅពេលដែលឧបករណ៍របស់ភាគីទី3មានដំណើរការយើងអាចប្រើប្រាស់ឧបករណ៍នេះដើម្បីធ្វើការត្រួតពិនិត្យទៅលើការពិតនឹងបានអញ្ចឹងខ្ញុំសូមណែនាំថាយើងអាចប្រើប្រាស់ឧបករណ៍2ដែលខ្ញុំចែករំលែកជូនលោកស្រីមុននេះដោយយើងប្រើប្រាស់បច្ចេកវិទ្យាក្នុងការ search ដែលមានលក្ខណៈជឿនលឿនជាងមុនវាដំណើរការវាជាឧបករណ៍ខ្ញុំថាវាជាបច្ចេកទេស search ចុងក្រោយគេផងដែរអញ្ចឹងនៅពេលដែលយើងប្រើប្រាស់ search engine ដូចជា Google អីចឹងហ្នឹង Google អញ្ចឹងយើងអាចយើងថា prompt បើសាកមើលតើវាអាចនឹងផលិតផលដែលយើងចង់បានយ៉ាងម៉េចយើងសាកល្បងចង់ឲ្យវាផ្ដល់
បាទឧទាហរណ៍យើងដកនៅសម្រងសេចក្តីណាមួយឧទាហរណ៍ Russia Crow អញ្ចឹងបើសិនជាយើងសរសេរវាជាក់លាក់បែបនេះយើងដាក់ quotation បាទសញ្ញាបើកវងកញ្ចក់កម្លែងនេះអញ្ចឹងអ្វីក៏ដោយដែលពាក់នឹង Russia Crow ហ្នឹងគឺនឹង load ឡើងនៅលើផ្ទាំងសីរបស់យើងនឹងហើយហើយមួយទៀតគឺអានេះគឺជាបច្ចេកទេសដែលយើងប្រើប្រាស់យើងចង់លទ្ធផលណាមួយដែលវាពាក់ព័ន្ធជាមួយ Russia Crow ហើយបើសិនជាយើងចង់បានព័ត៌មានពាក់ព័ន្ធនឹងការបោះឆ្នោតទូទៅអីជាដើមការបោះឆ្នោតនៅម៉ាឡេស៊ីអីជាដើមបោះឆ្នោតកាលពីឆ្នាំ2015នៅពេលដែលយើងវាយបាទ2015ម៉ាឡេអញ្ចឹងព័ត៌មានដែលលើកឡើងហ្នឹងក៏មានលក្ខណៈបែបហ្នឹងផងដែរនេះគឺមុខងារនៃការប្រើប្រាស់ search ហើយចំពោះ site operator ភាគច្រើនគឺយើងមានបាទនៅក្នុង URL website របស់យើងគឺមានមុខងារ search បាទដូចថាយើង search ទៅទៅនឹង work on street យើងវាយ clear ជាលក្ខណៈមួយឧទាហរណ៍ថាយើងចង់ search ពាក់ព័ន្ធទៅនឹងបាទចំពោះយីហោវ៉ាក់សាំង Johnson ចុះអញ្ចឹងនៅពេលដែលយើងចាក់ Johnson បាទ brand វ៉ាក់សាំង Johnson ហើយពេលហ្នឹងវា search យកគឺនឹងលើនៅក្នុងបាទនៅក្នុងគេហទំព័ររបស់សិទ្ធិណាលើទៅលើវ៉ាក់សាំង Johnson ប៉ុណ្ណឹងទេគឺបែបហ្នឹងហើយចំណុចផ្សេងទៀតអ្វីដែលជាលក្ខបំផុតហ្នឹងគឺដូចជាការដែលយើងសិក្សាស្រាវជ្រាវពាក់ព័ន្ធទៅនឹង Excel PDF Excel .file CSV នៅពេលដែលយើងដឹងបាទយើងហៅថា extension ប្រភេទ file ផវាចុងក្រោយនោះយើងអាចនឹងវាយពាក្យកលឹះចូលតែម្ដងយើងដាក់ពាក្យទាំងអស់ហ្នឹងទៅផ្ដោតទៅលើប្រធានបទណាមួយឧទាហរណ៍ថានេះវាជាទម្រង់ Excel អីជាដើមបាទយើង site ទម្រង់ Excel អញ្ចឹងពាក្យកលឹះ Spencer កន្លែងនេះវិញដែលយើងវាយពាក្យកលឹះបែបហ្នឹងពេលខ្លះពាក្យហ្នឹងយើងអាចច្បាច់ចូលគ្នាបណ្ដោយបាទគឺយើងអាចរកឃើញក្នុងករណីដែលយើងបាទមានចង់បានជាក់លាក់យើងដាក់ location បន្ថែមទៀតបន្តមកទៀតបានយើងពង្រួមមើលតើ file ណានៅក្នុងទម្រង់ Excel ដែលយើងចង់បានបាទយើងនិយាយថាទៅលើ expand ចុះបាទទៅលើ expand គឺក្នុងករណីនេះគឺថាលោកស្រីអាចទទួលបានផងដែរនៅពេលដែលយើងប្រើប្រាស់នៅយើងហៅថា advanced search operator មានន័យថាយើងអាចនឹងពង្រួមការ search របស់យើងនឹងឲ្យចំចំណុចយើងចង់បានហើយចុងក្រោយមួយទៀតនោះគឺពាក់ព័ន្ធទៅនឹងការដែលយើងព្យាយាមស្វែងរក
ដែលយើងការ search បែបនេះគឺថាយើងអាច filter វាបានបាទវាចាប់ពី link មួយទៅ link មួយនៅពេលដែលលោកស្រី search នៅលើ Twitter យើងចូលទៅ Gearbox ហើយលោកស្រីអាចចូលទៅ Advanced Research ហើយបន្ថែមលើទៀតផងដែរគឺថាយើងអាច search នៅលើគេហទំព័របានផងដែរគឺគេមានបាទបជីនេះទាំងមូលទាំងស្រុងតែម្ដងនៅលើគេហទំព័រសម្រាប់ឲ្យយើង search បានមួយវិញទៀតនោះបាទ finding list ចំណុចនេះពីព្រោះ Twitter អត់អនុញ្ញាតឲ្យយើង search ទៅលើ list ទេប៉ុន្តែវាមានប្រយោជន៍ច្រើនពីព្រោះថាក្នុងនាម list នេះគឺថាលោកស្រីអាចមើលឃើញថាគេចាត់ថ្នាក់ទៅលើប្រភេទមួយរបៀបម៉េចអាចថាតាមទីតាំងភូមិសាស្ត្រមុខជំនាញហើយបន្តទៅទៀតនោះគឺយើងអាចនឹងមើលថាក្នុងនាមយើងជាអ្នកសារព័ត៌មានយើងអាចតាក់ទងទៅលើអ្នកជំនាញប្រាប់ហ្នឹងក្នុងករណីដែលយើងបាទមានព័ត៌មានបាទក្តៅអីព្រាមឬក៏យើងចង់ដឹងថាក្តៅគោលប្រកួតប្រជែងស្អីខ្លះហ្នឹងយើងអាច search Twitter គឺអនុញ្ញាតឲ្យយើងធ្វើការបែបហ្នឹងអញ្ចឹងខ្ញុំអាចនិយាយថាវាមានផលប្រយោជន៍ពាក្យកដាលហើយអត់ពាក្យកដាលតាមរយៈការដែលយើងចេះលៃប្រើប្រាស់ការ search នៅក្នុង Google ហើយនិង Twitter គឺមានលក្ខណៈខុសគ្នាបែបហ្នឹងអញ្ចឹងពេលដែលយើងធ្វើការប្រៀបធៀបជាមួយនឹង site operator យើងវាយចឹងទៅវាយ slash ហើយវាយសញ្ញាផ្កាយពេលខ្លះព័ត៌មានខ្លះបាទយើងមិនបាច់ប្រើ account ជាក់ស្ដែងដើម្បីរកផងដែរប៉ុន្តែបើសិនជាយើងត្រឹម search រកតា list ទេនៅពេលដែលយើងវាយគឺយើងអាច spell បាទដោយគាត់សរសេរហ្នឹងនៅលើនោះតែម្ដងយើងគ្រាន់តែវាយពាក្យកលឹះយើងពីព្រោះថាគោលដៅរបស់យើង search កន្លែងនេះយើងចង់តែរកពាក្យជាក់លាក់ដែលមាននៅក្នុងបច្ជីនោះតែប៉ុណ្ណោះក្នុងករណីនេះដូចខ្ញុំចង់និយាយអំពីករណីរបស់ម៉ាឡេស៊ីបើសិនជាខ្ញុំចង់និយាយថាអូខេខ្ញុំចង់ search ពាក់ព័ន្ធទៅនឹងបាទយើងហៅថាការរក្សាសន្តិភាពនៅកម្ពុជាអញ្ចឹង peacekeeping អញ្ចឹងយើងដាក់ចូលដូចគ្នាហ្នឹងលទ្ធផលគឺចេញមកបែបនេះផងដែរហើយសង្ឃឹមផងដែរថាវាមិនខុសទៅនឹងរបៀបនៃការដែលយើង search ការផ្ទៀងផ្ទាត់ទៅលើព័ត៌មានពិតហ្នឹងគឺបែបហ្នឹងហេតុអីបានជាវាជួយឲ្យយើងបាទក្នុងការត្រួតពិនិត្យក៏ដូចជាស្រាវជ្រាវទៅលើប្រធានបទផ្សេងគ្នាស្រាវជ្រាវទៅលើប្រធានបទខុស pretty much you can see here how it is that this is just monitoring just this particular account at Twitter for news and this is more specifically likely just a search term so that means it's just by column you can just put in either and then I mentioned CrowdTangle just now so this is sort of like a both two-way sort of function thing. You can kind of use you can kind of use CrowdTangle for a number of the platforms. And CrowdTangle itself is part of Meta, part of Facebook. So, and also the access to it, the actual access to it is not that open right now, but the CrowdTangle that I'm mentioning here is actually CrowdTangle Link Checker. And that is available as an extension for Chrome. And for that one, it's doesn't matter, any sort of account. And once you're on a sort of website that you're interested, you can actually just click on the extension and it just pops up and it just tells you whether it's that particular page. So in this case, this is a known sort of like misleading purveyor of purveyor of misleading content. So pretty much you can see for this particular article, if you click on the extension, it shows that on Facebook that it's been posted 73 times, and then if you click on Twitter, it will show you how many times it's been tweeted, retweeted, that sort of thing. And then Reddit and Instagram. So it's the same thing. Except with Twitter, it's still bound by the 7-day. So you can only see up until the past 7 days. So yeah. So, I'd like to mention why we do that is because it's for you to figure out whether a certain link has been spreading in any of these social media platforms. So then you know whether it's something that is going viral or not, that sort of thing. Actually, TikTok is much more mobilized for your phone. So actually, you would probably be better off also searching on a phone. But say if you are doing this on your laptop, desktop, that sort of thing, you can actually use the site operators. Specifically, in this case, I use the word banjir, which is the Malay word for flood.
And yeah, actually, I would encourage us using local languages to kind of surface the sort of thing that people might be spreading. And then this is methods, a sort of alternative method for you to figure out if besides a certain hashtag is trending, what else that is linked to that hashtag that is also trending. So in this case, I was asking you to show me, the tag Banje. And it's just showing me initially Banje. And then as I go down, you'll see that there's also a different hashtag there, Banje Dikada. So it's also showing you what else are people, related hashtags. What else are people looking at as well? So that's one thing. But actually on TikTok itself, now you can see that in form of some of the boxes. So there's two ways to it. This is an alternative if you don't have a TikTok account, let's just say. So the next bit is pretty much once you've searched through, and then you're looking at you've gotten an idea of you've searched through and you're monitoring and you've gotten an idea of what you want to cover. Say you found the content, any sort of post that you found misleading. How else do you debunk and verify it? So pretty much this is an example for say using Google Lens. If you're using Chrome on your laptop, if you right-click on the image online and you select search image with Google, this will pop up. So now the latest version of it is that on the right-hand side, you see that it comes up as a panel, but if you click for it to kind of go out of that, it will actually come out as a new tab, as a new page, and you can see now that if you want to go all the way to find the source, you can actually use this and just click to find the source of the image. Of course, I would recommend to also kind of make sure that you are cropping your imagery to make sure that it's the exact picture that you want to look for. And then, of course, you can either search, if there are text inside the image, you can actually search for that, or if you want thing. So what happened then is that you can see here that this is the name that this misleading claim, and they just framed him as a journalist, but actually in actual fact he's not, he's just a YouTuber. He's never commented on this, so but you can just find his video online. So but basically it's been debunked by quite a number of fact-checking publications. So you'll see that gets surfaced first, also because you can see that a lot of them either use the word false or like a big X on it. So I thought it would be a fun activity if anyone wants to try it out, or anyone uses Android to kind of, or Android or even iPhone, doesn't matter. You can actually kind of get the app as well if you don't have it. So pretty much what happens is that this is what it looks like on the Android if you have it. And that's the icon for it. And what happens when you click on it is that you'll see this pops up. And then when you click on this part as well, you can kind of then search using image. So what I usually do in my workshops is I kind of get people to kind of try it out a bit and see if it works well for them. So this is actually a picture of a signboard in 3 languages. And I've just hidden the one in English. And using Lens, you can actually figure out what is the remaining 2 languages. And also, what the sign is actually showing to you. I'll just wait, I might not have enough time, but I thought it would be fun if anyone wants to try it out. You can kind of point it over, you can kind of see what the languages are. So, but yeah. I'll just move ahead just because of constraint in time. But yeah, so if you point it over using Lens, you'll see that it will show you first that the same, the same phrase will come out. It will show you that the 2 phrases are showing beware of dog. But if you kind of narrow down, crop the cursor to kind of just show the second portion of it, it will show you then that is actually Hindi.
And then if you move it down, that will show you it's Urdu as well. So basically, it's able to kind of do that because it's also working together with Translate and also a few of the other functionalities that's part of Google. So another thing that I kind of like to introduce, nothing to do with Google, this is just an extra extension that I thought that is quite useful, and it just search all search engines at once. I mean, whatever search engines that you want it to search. So for me, in my case, for example, I kind of like in one go, I kind of want it to be convenient. I just put everything together, including stock footage as well, stock websites. So what you do is one click will do, and then it will just open up multiple tabs, and then you'll be able to reverse image search a specific picture. And then that's for picture. More specifically for videos, we use InVid. InVid is also an extension on Chrome, and it's I think by European, yes, it's one of them, the commission. So in any case, what it does is very similar to reverse image search, with the difference being that for videos, it actually takes specific frames, and then it just kind of narrows it, takes it out, and then that means that you don't have to then pause the video every few seconds just to take screenshots of every few parts of it. So the idea is that it works the same way. It's reverse image searching through screenshots. But yeah, for video, so it's the same idea. It's just helping you to make sure that your workload is lighter. So what happens is once you have the, the tool itself, this will open up and you go on to keyframes and put in the URL of the particular video. Maybe it's on YouTube or something. And then you then wait for it to come up with the thumbnail, and then you reverse image search that. I have a video on it. Let's hope that it works. And it plays. So this is the case study I want to refer to. Basically, every time that there's a disaster, there'll always be some sort of misleading content coming up. And basically, in this case, back when Tonga had an eruption in 2022, people decided to just somehow spread this video, which is actually just a CGI video from New Zealand, and it has nothing to do with the volcanic eruption in Tonga. It looked kind of similar to other videos that are actually authentic, but this one is not. This one is actually made about, I think, even way years before, maybe 10 years before, something like that, I don't remember. Yeah, 2019. Volcanic eruption in Tonga, and it's part of a clip in the museum, the Auckland War Memorial Museum. So it's things like this that people tend to spread. In any case, this is an example. I'm hoping you'll load. Yeah. So if I'm using InVid, I'll just click on the tool while I'm on the page, in that case, the YouTube. It's a bit blurry. Okay. In any case, once you're on the tool and you click on it, it should then work. Is it showing? Yes. So the screenshots will come up, and choose any one of them, right-click, and kind of, select image reverse search, all of it. And what happens is that all of the tabs will then open up. Then you'll see that you're now searching for the same image across different search engines all at once. So in this case, it's not coming up that well, but in any case, it's gonna show you the search results on Google, and this is, I picked one because it's a fact check, that means it's already been fact checked. So then now I'm going to another tab, and this is from Bing as well. And then there's also TinEye, which is very good for you to find the original, or at least the oldest version of when that particular video has been, when it was published, at least as old as possible, the version of it. Then there's Yandex as well. You'll see as well that there are other versions of it where it's spread, that sort of thing. Then Karma Decay doesn't work that well, and this part doesn't work that well as well. But you get the idea, right? You can actually find the original video from when it once appeared. It's possible to do that. It's just a bit more work, and you need to just find corroborating evidence for that. So
Pretty much the last bit for it is geolocation. Geolocation is quite interesting, and basically, the most important thing to remember, most of the time you only need to do reverse image search. It's the same concept for photos and videos. And then at other times, you just need to familiarize yourself with maps and its functions like street view and time lapse. And then for the rest of the time, you just have to be observant of all other clues. Say, for example, the audio. You know, what are people saying? Are they talking in Malay or are they talking in Indonesian? And then is there an accent to it? If you are speaking in Chinese, is it Hokkien, Hakka, is it Mandarin or Cantonese, that sort of thing. So you're able to kind of figure things out if you have an idea of what, what languages people use, that sort of thing. Of course, audio can be other things as well, song, music, that sort of thing. And then for background, much like the signboard I mentioned earlier, it's actually good to kind of be aware of, people will be in the foreground, but you notice that behind them, there are signboards, there are monuments, and maybe it's raining, then you can see whether the floor is wet or whether they are wet, that sort of thing. So think of yourself like a detective, like a Sherlock Holmes of any kind. And then basically you'll find that you'll notice significant clues like that. And then, of course, there's also the points of correspondence. So what I mean by that is just when you're looking for a specific location, you're looking at how far one building is from the other. So, for example, I came here for Phnom Penh yesterday, and then, in relation from that city to this part of the country, how far it is, and how many tolls there are. If you see from a satellite imagery, you can see that this toll looks different from the other toll because of the signage, for example. So that sort of thing. These are the sort of clues that you can use to help you pinpoint whether something happened in a certain location or not, that sort of thing. And then, of course, the last point is kind of, if it's posted on social media, what are people posting along with it? What are the captions? What are the hashtags? So in the case of, say, like TikTok, people put in hashtag, or if it's a movement, they'll put whatever movement name it is. If it's, if it's some event happening today, sometimes people just put the date and they don't really specify what it is. So those are actual clues that still help as well. So this one is just a case study from, say, 2022, and it's just, in a way, it's not too bad, but at least it's still a misleading video. And basically, the claim was that this actual massive traffic jam happened in Malaysia, but actually what it is actually a really bad traffic jam from Indonesia. So the claim was that it happened over the Raya holidays, the Eid holiday, in 2022, and then it was posted around, April 30th, 2022. But the actual day for that year is on May the 2nd, and but it still doesn't ring any bells. It doesn't how do I put it? It's still okay because actually a lot of people would tend to go back to their hometowns earlier as well, and traffic jams will definitely happen earlier too. So I'll see if this plays. So if the audio doesn't come out, it's okay, but in any case, I'll try to put this. Parah banget ini. Lihat. Luar biasa. Semenyeramkan inikah weekend? Sorry to the people in the back, it might not be so clear. So basically, it's just a lady saying that, oh, this is so scary. It happened in weekend. Look at this traffic, that sort of thing. And coming from where I'm from, I could tell that just the thing is, some of the videos over, like some of the posts with this particular video, sometimes they put in a different audio, sometimes they don't put in the audio as well. I found the one with the audio, and in this audio, in my case, I can recognize that it's actually an Indonesian accent. So that's the first clue already, and pretty much.
And pretty much, yeah, just by watching the first time all the way through, you can tell that the first thing that pops out is that her accent is actually Indonesian. And the layout of the highway is actually very different from what we see in Malaysia. And then another thing that is the biggest thing of all is that it's not covered by the Malaysian media. But conversely, I found it mentioned in the Indonesian media. So because it's such a massive traffic jam, I think it was like a few kilometers long. So another thing, once you're watching through the video, is that you can see, when I mentioned points of correspondence, you can see there's a landmark here, there's a landmark here, and there's a landmark here. And then, of course, the last bit is this signboard with this bottom part here. And these are actually important clues because it will help you to determine the exact location and which condominium she's actually filming it from. So basically, I was stopping at, yeah, it was not covered by the Malaysian media, but it's covered by the local media. So I decided to research further and using the usual terms that Malaysians will definitely use to say that they are going back to their hometown. So they'll mention things like traffic and raya if you're saying it in Malay and English, and more specifically in Malay would be balik kampung. But Indonesians don't use that. Indonesians use mudik. So, and then of course, when you are searching, remember to sort of set the timeline to when the misleading posts it occurred. So if you find that you can't find it, that means it's impetus for you to kind of search a bit more. So pretty much I couldn't find it in the Malaysian media, but I could find it in the Indonesian media. And then the best part about it is that in that particular report, or numerous of the reports, and how it works in media is that they will, likely if it's online, they'll link through as well to the exact press release if it's available, or at least mention which company is managing the highway, for example, in this case. And then the highway operator did mention where it was, and also do note that these are the points of correspondence, and I could find the exact same ones in map as well. So you can then now track back to exactly where this incident happened. The fact that there's a press release on it, the fact that later on the same lady decided to clarify that, oh no, it's not anywhere else, I'm actually based in Jakarta, and then she said that it was XXX, what date it was that it happened. So you have all this helping you out, but if you want to go even further, this is the bit where you kind of find the exact location where it occurred as well. So likely with the news reports, actually by this point you'll probably find out where it is already anyway. You'll figure out that by reverse image searching that it's actually a specific highway in Jakarta. And there's, let's see if I can demo. So if you see that there's mention of which kilometer in that part of the highway it is, it's loading a bit slowly. Okay, so there was mention of the rest area of, kilometer 34 at the toll Jago Rawi and which direction it is. It's actually not showing up. A bit slow. Okay, so this is the highway itself, and okay, it's taking some time, but it's showing up. So I mentioned street view, and if you want to kind of look exactly where the condominium might be to be filming this particular traffic jam, you can take this Pac-Man here. And when you're taking the Pac-Man, you can see that the blue lines come up and you can put it where you want it to be. And it should show you the street view itself. So this is, it works when actually there's, are slippery. Wait. Okay, it's just a bit slow.
I dropped it, but it's not dropping. Okay. Is it moving? Okay, the idea of using the street view is so that you can go along the highway and also see what is happening along the highway. And then I was going to show the signboard as well, but it's not popping up. If it ever loads. Okay. It might load. Okay, found the highway. So, okay. Live demo has its issues, so bear with me. Okay. You can either click on the highway where there's an arrow, or you can use the arrow buttons on your laptop to kind of move along the highway. Still not. It's not moving so well, so I think it's just connection. Okay, got it. Yeah, it's loading a bit slowly. In any case, this is where it is. And if you kind of use Pac-Man and kind of move it along the highway, you'll see that there's a condominium, and then there's a signboard with that bottom bit, and you'll see that that particular condominium is where this particular video has been filmed. So that's pretty much it from me. Oh wait, there's one more. So if you want satellite imagery, it's actually Google Earth. And then if you don't want anything to do with Google, also no issues. Actually, there's Mapillary and OpenStreetMap. These are open sources, and it's just different type of information that we get because it's actually crowdsourced imagery from users. And then, yeah, if anyone wants to try, this is also kind of a fun thing that I do workshops as well. You can also kind of use lens, point up at it, figure out where or what is the name of this building. Pretty much it'll kind of tell you where it is, which building it is in the world. It's just tilted slightly, but it is an existing building, and you just need to make sure that you crop it a bit. But yeah, because of the time, I'm running out of time. So it's actually in Hong Kong. It's one of the buildings. I tilted it. It actually looks something like this. So yeah. Happy to answer any questions. Sorry, it was really quick, but usually this is way longer and with a lot more demo. So, yeah. So in any case, if anyone has any question, I'm happy to take it. If you kind of remember something you want to ask, but it came up to you later, I also have my email as well. So thank you so much. That's pretty much it from me. Oh, yeah, no, that's, yeah. Yeah, that's fine as well, yeah. Okay, got it, thanks. ចាសូមអរគុណកញ្ញាដែលបានធ្វើបទបង្ហាញដោយសារតែកញ្ញាត្រូវត្រឡប់ទៅវិញនៅរសៀលនេះអញ្ចឹងប្រហែលជាអត់មានពេលគ្រប់គ្រាន់សម្រាប់ក្នុងការឆ្លើយសំណួរទេប្រសិនបើអាយដាមលោកជំទាវក៏ដូចជាសិក្ខាកាមទាំងអស់មានសំណួរអាចសរសេរឲ្យផ្ញើមកក្រុមការងារឬក៏ផ្ញើមកនាងខ្ញុំផ្ទាល់នាងខ្ញុំនឹងបន្តជូនទៅកញ្ញាដើម្បីឆ្លើយតបអញ្ចឹងសូមមួយសំណួរតែខ្លីបំផុតបងចាសូមThank you for your you give me my question ខ្ញុំចង់និយាយជាភាសាខ្មែរខ្ញុំក៏មានការសំណួរមួយសួរឆ្ងល់ពាក់ព័ន្ធរឿងកញ្ញាបាននិយាយពាក់ព័ន្ធរឿង ID នៅលើ Facebook បច្ចុប្បន្នភាពនេះ ID Facebook វាមាន page ផងវាមាន ID ខ្លួនឯងផង account ផងអញ្ចឹងតើយើងអាចកំណត់បានថាតើ ID លើ page ហើយ ID Facebook លើ account ខ្លួនឯងហ្នឹងតើវាមានលក្ខណៈសម្គាល់បែបណាហើយតើ ID ហ្នឹងកំណត់
ជាលក្ខណៈមួយមានន័យថាដូចនៅប្រទេសកម្ពុជាប្រមាណលេខប្រទេសថៃប្រមាណលេខប្រទេសអាមេរិកប្រមាណលេខអញ្ចឹងយើងអាចកំណត់បានទេឬមួយអានឹងដោយសារតែ random មានន័យថាយើងចុះឈ្មោះនៅស្រុកខ្មែរមានន័យថាមនុស្ស1លានអ្នកលេខរៀងទី1លានអញ្ចឹងបើសិនជានៅស្រុកថៃវាមានច្រើនលានអ្នកខ្ញុំចង់សួរថាតើ ID រវាងប្រទេសនិងប្រទេសហ្នឹងតើខុសគ្នាអត់ឬមួយដូចគ្នាស្រដៀងគ្នាហើយសំណួរទី2ខ្ញុំឃើញកញ្ញានិយាយពាក់ព័ន្ធរឿងព័ត៌មាន check នៅលើ Google មិញខ្ញុំឃើញថាបើសិនជាឃើញព័ត៌មានមួយមិនពិតប្រទេសនិងប្រទេសពាក់ព័ន្ធរឿង traffic តើយើងត្រូវធ្វើម៉េចដើម្បីហៅថាកុំឲ្យមានព័ត៌មាននឹងបន្តទៅមុខទៀតហើយដើម្បីប្រឆាំងព័ត៌មានคล้ายៗមានន័យថា traffic នៅឥណ្ឌូនេស៊ីទេតែអ្នកមិននៅម៉ាឡេស៊ីគាត់យក traffic ហ្នឹងយកមកប្រាប់មកដើម្បីយក view ដើម្បីយកជាលុយពាក់ព័ន្ធនឹងការរកស៊ីតាម YouTube អញ្ចឹងបើសិនជាយើងក្នុងនាមជារដ្ឋាភិបាលបើឃើញអញ្ចឹងវាប៉ះពាល់ដល់សង្គមអញ្ចឹងតើយើងអាចចាត់វិធានការបែបណាដើម្បីកុំឲ្យបុគ្គលនឹងឬមួយអ្នកដែលលេង YouTube ក្រោយទៀតកុំឲ្យវាមានបញ្ហាដល់អាពាក់ព័ន្ធរឿងហ្នឹងទៀតតើយើងមានច្បាប់អីឬមួយយើងលុបអូតូម៉ាទិកនៅក្នុង Google ហ្នឹងឬមួយលុបជាមួយនៅក្នុង YouTube អរគុណច្រើន Okay, this is like a multi-pronged question. Basically, with the first one is I'm actually so I'm not sure because it's Facebook, so I don't know whether the ID actually indicates whether it's from certain country. But what I understand is how come the two can tell you that say that account has is this different from the other, this page is different from the other. It's just because each account has a different ID and IDs are unique. So. But the bottom part of it, I'm not exactly sure because it's Facebook. They don't really tell you this. So that's one. The second one, how to prevent. I mean, I second what Professor mentioned about just educating people on media and information literacy. I can see it across the region as well. Basically, and we have something called Trusted Media Summit at the end of the year. Hosted by Google, and we kind of gather academics, journalists, pretty much even communities as well who are interested in combating disinformation and misinformation as well. It's just, and then it's been a couple of years, and pretty much a lot of people understand that the idea is just to educate the young, educate the old, and everyone else as well. So there are other ways of doing it. There are things happening across the region. Different countries do it differently. In Malaysia, we have something called forgot what is the exact name of the game, but we're trying with gamification just to get people interested in the idea of information and media literacy, but through games, so that people understand, oh, this is a scenario, wait, I've been in this scenario before. So in that case, people can understand through a fun way. So that's one way at least of how some of the other countries are doing it too. The third one is... The one is បងអាចបញ្ជាក់មួយចំណុចទៀតចុងក្រោយទេបងចង់លើកឡើងថាយ៉ាងណាដែរសូមគាត់ចាប់អត់តាន់បងសូមខ្លីបងសូមចំណុចគោលនឹងតែម្ដងខ្ញុំចង់សួរថាពាក់ព័ន្ធរឿងប្រទេសនិងប្រទេសអញ្ចឹងតើបើសិនជាមានបញ្ហាបែបមានន័យថាបែបបច្ចេកកម្មមួយមានន័យថាអានឹងមានន័យថាយកអ្នក YouTube គាត់ចង់បានលុយអញ្ចឹងគាត់យកពីប្រទេសឥណ្ឌូមកដើម្បីយកលុយថាយើងត្រូវមានវិធានការបែបណាក្នុងនាមជាប្រទេសប្រទេសខ្លួនមានន័យថាយក fake news ហ្នឹងយកមកប្រាប់ថាយើងហ្នឹងម៉ាឡេស៊ីវាកំពុងតែផ្ទះចរាចរណ៍រាប់ក្រោយគីឡូអញ្ចឹងតើក្នុងនាមអញ្ចឹងតើយើងត្រូវធ្វើម៉េចដើម្បីចាត់វិធានការលើផ្លូវច្បាប់ចំពោះបុគ្គលហ្នឹងOkay, yeah, it's actually similar to my answer to the second one. Pretty much, it's educating people. I mean, other than that, in terms of what we do as a platform, I mean, it's user posting, so that's a bit. I mean, there's no way to control that. So, yeah, it's education is my reply. Thank you. Yeah.
ចាអរគុណច្រើនដោយសារពេលវេលាយើងបានមកដល់ហើយដូច្នេះ session សម្រាប់កញ្ញាឈីងគឺបានបញ្ចប់ជាបន្តយើងនៅសល់វាគ្មិនយើងមួយរូបទៀតប៉ុន្តែខ្ញុំចង់សូមយោបល់ពីបងប្អូនអ្នកចូលរួមទាំងអស់ប្រសិនបើយើងបន្តវាគ្មិនម្នាក់ទៀតហើយចាំយើងសម្រាកតែម្ដងឬក៏យ៉ាងណាអូខេព្រោះយើងបន្តទៅឆាប់ចប់យើងមានពេលរៀបចំខ្លួនដោយសារល្ងាចនេះយើងមាន dinner មួយទៀតអាយដាមអាចមានអីទេចាអញ្ចឹងអរគុណនាងខ្ញុំសូមបន្តតែម្ដងsession ចុងក្រោយវាគ្មិនចុងក្រោយរបស់យើងគឺលោកស្រីសេងរាសីលោកជានាយិកាប្រតិបត្តិនៃអង្គការស៊ីលីកាលោកនឹងធ្វើបទបង្ហាញអំពីធ្វើយ៉ាងណាដើម្បីឲ្យប្រព័ន្ធផ្សព្វផ្សាយសង្គមមានបរិយាកាសសុវត្ថិភាពហើយជាពិសេសគឺតាក់ទងជាមួយនឹងបញ្ហាព័ត៌មានមិនពិតការរើសអើងក៏ដូចជាពាក្យសម្អប់ជាដើមចាសូមគោរពអញ្ជើញលោកស្រីជាបឋមសូមអនុញ្ញាតសូមគោរពជម្រាបសួរដល់អាដាមនិងក៏ដូចជាគណៈអធិបតីក៏ដូចជាជម្រាបសួរដល់អស់លោកស្រីដែលមានវត្តមាននៅទីនេះក៏ដូចជាអស់លោកស្រីដែលមកពីបណ្ដាប្រទេសនៅក្នុងគម្រោងនេះទាំងអស់គ្នាផងដែរមុននេះខ្ញុំចាប់ផ្ដើមសូមសួរបន្តិចនៅមានកម្លាំងអាចស្ដាប់បានទេចានៅមានណោះចាខ្ញុំខ្លាចថាដោយសារបាយថ្ងៃហើយបានសម្រាប់តែបន្តិចហើយទៅនេះជាវគ្គចុងក្រោយសង្ឃឹមថានៅមានកម្លាំងបើថាអត់មានកម្លាំងទេអាចលេងល្បែងធម្មពលបន្តិចមុនពេលខ្ញុំចាប់ផ្ដើមនោះមួយក៏នៅមានកម្លាំងមានណោះចាខ្ញុំនឹងទៅឲ្យលឿនដើម្បីឲ្យអស់លោកស្រីក៏ដូចជាអាដាមលោកជំទាវមានឱកាសក្នុងការរៀបចំខ្លួនរីករាយជាមួយនឹងអាហារនាពេលរាត្រីនេះផងដែរចាជាថ្មីម្ដងទៀតខ្ញុំឈ្មោះសេងរិស័យជានាយិកាប្រតិបត្តិអង្គការសិលកាហើយសម្រាប់អស់លោកស្រីក៏ដូចជាអាដាមលោកជំទាវដែលទំតែបានឮឈ្មោះអង្គការសិលកាចង់ជំរាបជូនថាយើងជាអង្គការក្នុងស្រុកដែលបានចុះឈ្មោះយ៉ាងស្របច្បាប់ជាមួយក្រសួងមហាផ្ទៃតាំងពីឆ្នាំ1997មកហើយយើងជាអង្គភាពមួយដែលធ្វើការពាក់ព័ន្ធជាមួយនឹងការពង្រឹងភាពបង្អាចរបស់ស្ត្រីហើយក៏ដូចជាអភិបាលកិច្ចហើយក៏ដូចជាស្ថាប័នដែលពង្រឹងសមត្ថភាពផងដែរចាអរគុណណាតសូមជូនទៅសូមឆ្លើយចាប្រហែលជាច្រឡំឆ្លើយទេដោយសារឆ្លើយខ្ញុំមានដាក់សម្រៀងអីទេប្រធានបទនេះខ្ញុំនឹងលើកឡើងនៅក្នុងការជជែកនេះជជែកថាតើយើងធ្វើយ៉ាងម៉េចដើម្បីឲ្យបណ្ដាញសង្គមដែលយើងប្រើប្រាស់សពថ្ងៃនេះមានសុវត្ថិភាពដោយសារពីព្រឹកមកនេះវាគ្មិនកិត្តិយសផ្សេងក៏បានលើកឡើងអំពីពាក់ព័ន្ធជាមួយនឹងព័ត៌មានคล้ายហើយទៅប្រភេទណាខ្លះដែលយើងហៅថាជាព័ត៌មានបំភ្លៃព័ត៌មានคล้ายហើយមិញកញ្ញាគាត់បានបន្ថែមទៀតពាក់ព័ន្ធជាមួយនឹងការដែលយើងមើលវិភាគថាតើទីតាំងនៃការផុសរបស់អីផ្សេងនៅខាងក្នុងហ្នឹងខ្ញុំមិនជាអ្នកបច្ចេកទេសអញ្ចឹងខ្ញុំគិតថាព្រឹកមិញដុកទ័ររ៉េមុនគាត់បានធ្វើបទបង្ហាញពាក់ព័ន្ធជាមួយនឹងនិយមន័យមួយចំនួននៅខាងក្នុងហ្នឹងខ្ញុំសូមមិនធ្វើបទបង្ហាញពាក់ព័ន្ធមួយនិយមន័យទេប៉ុន្តែសូមអនុញ្ញាតជាការចាប់ផ្ដើមនេះសូមឲ្យយើងកលេចមកមើលអំពីទស្សនវិជ្ជាជាទូទៅនៃការប្រើប្រាស់បណ្ដាញសង្គមក៏ដូចជាប្រព័ន្ធបច្ចេកវិទ្យានៅក្នុងកម្ពុជាផងដែរបើសិនបើអស់លោកស្រីបានឃើញនៅក្នុង slide នេះផងដែរចំនួនអ្នកដែលគាត់ប្រើប្រាស់បានថាប្រើប្រាស់បណ្ដាញសង្គមនៅក្នុងកម្ពុជានេះមានប្រហែលជា 10.95 លានអ្នកចាយើងដឹងហើយប្រជាពលរដ្ឋនៅស្រុកយើងប្រហែលក៏ប៉ុន្តែគ្រាន់តែចង់ប្រាប់ថាពេលខ្លះយើងឃើញចំនួនហ្នឹងប៉ុន្តែមានអ្នកខ្លះគាត់មានលើសពីមួយកណន័យឬមួយក៏ប្រើប្រាស់លើសអំពីមួយ platform បានថាលើសគាត់មានទាំង Facebook គាត់មានទាំង TikTok គាត់មានទាំង Instagram អញ្ចឹងទៅអញ្ចឹងនេះជាចំនួនដែលយើងមានហើយមួយវិញទៀតបើយើងសួរថាមកដល់ទិន្នន័យមួយទៀតនេះដែរអ្នកដែលគាត់ប្រើប្រាស់អ៊ីនធឺណិតគឺមានជាង11លានអ្នកនៅក្នុងកម្ពុជាប្រើប្រាស់ប្រព័ន្ធអ៊ីនធឺណិត
ការប្រើប្រាស់ប្រព័ន្ធអ៊ីនធឺណិតនេះកន្លែងនេះចង់បញ្ជាក់បន្ថែមថាមិនមែនបានន័យថាគាត់ប្រើអ៊ីនធឺណិតដឹងតែគាត់មានប្រព័ន្ធបណ្ដាញសង្គមនេះអ្នកខ្លះគាត់មានអ៊ីនធឺណិតប៉ុន្តែគាត់ប្រើប្រាស់សម្រាប់តែការប្រើជាសារអេឡិចត្រូនិកអ៊ីមែលអីចឹងទៅប៉ុន្តែគាត់អត់មានជាបណ្ដាញសង្គមដែលយើងពេលយើងនិយាយបណ្ដាញសង្គមភាគច្រើនមនុស្សតែគិតដល់រឿង Facebook អីផ្សេងអញ្ចឹងទិន្នន័យនេះជាទិន្នន័យដែលគាត់ប្រើប្រាស់នៅកម្ពុជាដែលជាអ្នកប្រើប្រាស់ទិន្នន័យមួយទៀតនេះយើងឃើញនេះគឺអ្នកដែលគាត់មានទូរស័ព្ទដៃដែល active កន្លែងនេះមិនថាគាត់ប្រើប្រាស់ទូរស័ព្ទដៃគាត់សកម្មមិនគ្រាន់តែមានលេខឲ្យបិទចោលទេគឺលេខរបស់គាត់ហ្នឹងគឺប្រើប្រាស់ប្រចាំថ្ងៃរាល់ថ្ងៃហ្នឹងជាមួយនឹងក្រុមហ៊ុនទូរស័ព្ទនៅដែលមានប្រើប្រាស់នៅក្នុងបណ្ដាញស្រុកខ្មែរទាំងអស់បើសិនបើយើងមើលចំនួននេះ 22.16 លានអ្នកនេះលើសប្រជាពលរដ្ឋយើងទៀតចាលើសដោយសារម្នាក់កាន់ទូរស័ព្ទ2អីចាអញ្ចឹងទៅលើសចំនួនបើសិនជាគិតជាភាគរយវិញប្រហែលជា135ប្រមាណភាគរយចំនួនប្រជាពលរដ្ឋសរុបនៅក្នុងស្រុកយើងចានេះជាទិន្នន័យលម្អិតមកតង់ទៀតពាក់ព័ន្ធជាមួយនឹងការប្រើប្រាស់នៅក្នុងបណ្ដាញសង្គមថាតើបណ្ដាញសង្គមយើងប្រើប្រាស់នៅក្នុងកម្រិតប៉ុណ្ណាបើសិនបើយើងមើលទិន្នន័យនៅកន្លែងនេះខ្ញុំអនុញ្ញាតសុំកាន់ឈរចេះមកបើសិនបើយើងមើលទិន្នន័យនៅកន្លែងនេះវិញយើងឃើញថា 88% នៃកន្លែងនេះគឺអ្នកប្រើប្រាស់បណ្ដាញសង្គមដែលស្មើនឹង 9.75 លាននាក់ទិន្នន័យនេះគឺរាប់បញ្ចូលអ្នកដែលមានអាយុចាប់ពី18ឆ្នាំឡើងអញ្ចឹងអ្នកក្រោមហ្នឹងគេអត់រាប់ទេអញ្ចឹងទិន្នន័យនេះគ្រាន់តែជាទិន្នន័យបន្ថែមហើយទិន្នន័យលម្អិតនេះមួយទៀតគឺក្នុងចំណោមអ្នកដែលគាត់ប្រើប្រាស់ទាំងអស់ហ្នឹងមាន 96.3% ហ្នឹងគឺប្រើប្រាស់យ៉ាងហោចណាស់មួយ platform បានថាយ៉ាងហោចណាស់មួយយ៉ាងហោចណាស់ម្នាក់ឯងហ្នឹងគឺមានទាំង LinkedIn Twitter Instagram Facebook យ៉ាងហោចណាស់ក៏ម្នាក់ដែរក្នុងចំណោមហ្នឹងសំទោសយ៉ាងហោចណាស់ក៏មួយ platform ដែរក្នុងការប្រើប្រាស់ហ្នឹងហើយក្នុងចំណោមអ្នកដែលប្រើប្រាស់ទាំងអស់ហ្នឹងគេមើលឃើញថាក្នុងនោះ 45% ជាស្ត្រីដែលប្រើប្រាស់ដែលមានគណនីនៅក្នុងបណ្ដាញសង្គមហ្នឹងហើយនៅសល់វិញនោះ 55% គឺជាបុរសនៅក្នុងទិន្នន័យនេះគេបែងចែកត្រឹមតែជាបុរសនិងស្ត្រីទេអត់ទាន់បែងចែកបន្តទៀតអត់ទាន់មានទិន្នន័យថាតើនៅក្នុងចំណោមហ្នឹងមានអ្នកដែលគាត់ឆ្លាញ់ភេទដូចគ្នាហ្នឹងចំនួនប្រមាណទេតែមានទិន្នន័យតែរវាងតែស្ត្រីនិងបុរសប៉ុណ្ណោះនៅក្នុងស្រុកខ្មែរយើងនឹងយើងមានប្រើច្រើនហើយមិនតែស្រុកខ្មែរនៅលើពិភពលោកហើយខ្ញុំជឿជាក់ថាទាំងវាគ្មិនមុនក៏បានបញ្ជាក់ច្រើនក៏ប៉ុន្តែអនុញ្ញាតសូមលើកឡើងតែ3នេះទេដោយសារតែ3បណ្ដាញសង្គមនេះជាបណ្ដាញសង្គមដែលល្បីហើយប្រើប្រាស់ច្រើននៅក្នុងបរិបទស្រុកយើងពាក់ព័ន្ធនឹង Twitter អីយើងអត់សូវទាន់ប្រើប្រាស់ច្រើនខ្លាំងទេអញ្ចឹងខ្ញុំសូមលើកឡើងតែ3នេះនៅក្នុងកម្រិតកម្ពុជាយើងមានអ្នកប្រើប្រាស់ Facebook នេះចំនួន 10.45 លាននាក់ហើយនៅខាងក្នុងនោះអ្នកដែលជា audience កន្លែងនេះចង់និយាយថានៅពេលដែល Facebook គាត់ធ្វើការ boost page ឬមួយក៏ផ្សព្វផ្សាយព័ត៌មានគាត់អីផ្សេងគឺអ្នកដែលចូលទៅមើលនៅខាងក្នុងការផ្សព្វផ្សាយឬមួយក៏មើល Facebook ហ្នឹងគឺភាគច្រើនហ្នឹងគឺសំទោសគឺជាស្ត្រីហើយភាគច្រើនហើយនៅខាងក្នុងនោះគឺ 55% គឺជាបុរស 45% ជាស្ត្រីនៅក្នុងបណ្ដាញ TikTok វិញអ្នកប្រើប្រាស់នៅកម្ពុជាគឺមាន 7 លានអ្នកជាងហើយនៅក្នុង 7 លានអ្នកនេះគេរាប់ពីអាយុ 18 ឆ្នាំឡើងចា៎ហើយនៅក្នុងនោះដែរអ្នកដែលចូលជាទស្សនិកជនខ្ញុំប្រើពាក្យទស្សនិកជនចាស់ទស្សនិកជនរបស់ TikTok ដែលចូលទៅមើលនៅខាងក្នុងហ្នឹងគឺមាន 49.3% ហ្នឹងគឺជាស្ត្រីហើយមាន 50.7% គឺជាបុរសបណ្ដាញសង្គមចុងក្រោយអធិស្ឋានចំពោះពណ៌របស់ស្លាយប្រហែលជាអស់លោកស្រីដូចជាអាដាមមួយទៀតនៅខាងក្រោយប្រហែលជាពិបាកមើលសូមទោសអធិស្ឋានដែរនៅទីនេះយើងមើលឃើញថា Instagram គឺមាន 1.75 លាននាក់ជាអ្នកប្រើប្រាស់នៅក្នុងស្រុកខ្មែរហើយនៅខាងក្នុងនោះអ្នកដែលគាត់ជាទស្សនិកជនមួយក៏ជា audience របស់ Instagram ហ្នឹងគឺមានជាស្ត្រីហ្នឹងគឺមាន 54.7% ស្របពេលដែលបុរសមាន 45.3% នៅក្នុង Instagram នៅក្នុងស្រុកយើងមានមិនថាស្រុកយើងស្រុកណាក៏ដោយគាត់មានគោលនយោបាយមួយត្រង់កំហិតត្រង់ថាអ្នកដែលបង្កើតគណនីរបស់ Instagram ហ្នឹងតតែអាយុ 13 ឆ្នាំឡើងអត់ដូច Facebook ឬមួយក៏អីផ្សេងអញ្ចឹងនៅកន្លែងនេះអញ្ចឹងយើងមើលឃើញតែទិន្នន័យអ្នកប្រើប្រាស់ Instagram នេះគឺមានតិច
ហើយដោយសារតែ Instagram គាត់មាន content មួយចំនួនហ្នឹងមានតិកាមួយចំនួនហ្នឹងមានការរឹតបិទមួយចំនួនដែរអញ្ចឹងទៅមិនសូវមានភាពបើកចំហឲ្យខ្លាំងដូចបណ្ដាញសង្គមដូចជា Facebook ឬមួយក៏ TikTok ទេខ្ញុំលើកទិន្នន័យទាំងអស់នេះមកជូនអាដាមមួយជំទាវអស់លោកស្រីប្រហែលជាសម្រាប់អស់លោកស្រីខ្លះមិនថ្មីទេទិន្នន័យទាំងអស់នេះប៉ុន្តែខ្ញុំអនុញ្ញាតសូមជូនជាទស្សនវិជ្ជាទូទៅដូចមិញហ្នឹងហេតុអីបានសំខាន់នៅក្នុងការដឹងអំពីទិន្នន័យការអាយុក៏ដូចជាការចូលរួមនឹងការប្រើប្រាស់របស់ពួកគាត់នៅក្នុងសង្គមពីព្រោះអីបណ្ដាញសង្គមនេះឥឡូវនេះបានជះឥទ្ធិពលយ៉ាងខ្លាំងទាំងផលវិជ្ជមាននិងផលអវិជ្ជមានទៅលើបរិបទក៏ដូចជាការរស់នៅប្រចាំថ្ងៃយើងលែងប្រើប្រាស់បណ្ដាញសង្គមគ្រាន់តែភ្ជាប់ទំនាក់ទំនងយើងបានប្រើប្រាស់បណ្ដាញសង្គមក្នុងការប្រកបអាជីវកម្មការធ្វើធុរកិច្ចយើងបានប្រើប្រាស់បណ្ដាញសង្គមក្នុងការធ្វើយុទ្ធនាការទាំងនៅក្នុងក្របខ័ណ្ឌសេដ្ឋកិច្ចនយោបាយសង្គមវប្បធម៌យើងបានប្រើប្រាស់វាក្នុងក្របខ័ណ្ឌផ្សេងច្រើនខាងក្នុងនោះអញ្ចឹងសំខាន់ក្នុងការដឹងអំពីទិន្នន័យនិងតួលេខទាំងអស់នោះដើម្បីធ្វើការវិភាគថាតើអ្នកណាដែលប្រើច្រើនជាងគេអ្នកណាដែលចូលទៅមើលច្រើនជាងគេអ្នកណាដែលប្រើប្រាស់ឲ្យនៅក្នុង platform មួយណាបណ្ដាញសង្គមមួយណាដែលត្រូវបានប្រើប្រាស់ច្រើនជាងគេនៅក្នុងកម្រិតស្រុកខ្មែរណាការមើលទាំងអស់នេះនឹងជួយឲ្យយើងមើលថាតើយើងធ្វើមិនដើម្បីឲ្យបណ្ដាញសង្គមហ្នឹងហើយមានអីដែលធ្វើឲ្យបណ្ដាញសង្គមហ្នឹងមិនមានសុវត្ថិភាពខ្ញុំជឿជាក់ថាព្រឹកមិញវាគ្មិនកិត្តិយសមួយចំនួនរបស់យើងលោកបានលើកឡើងហើយថាហើយយើងដឹងហើយថាសិក្ខាសាលាយើងថ្ងៃនេះយើងនិយាយប្រឆាំងជាមួយនឹងព័ត៌មានคล้ายអញ្ចឹងព័ត៌មានคล้ายក៏ជាផ្នែកមួយដែលធ្វើឲ្យបណ្ដាញសង្គមហ្នឹងខ្លាចទៅជាកន្លែងមួយដែលអត់សុវត្ថិភាពដែរខ្ញុំសូមលើកតែមួយចំនួនដែលខ្ញុំគិតថាព្រឹកមិញវាគ្មិនយើងអត់បានលើកឡើងមួយក៏បានលើកឡើងតិចតួចដែរខាងក្នុងហ្នឹងគឺចំណុចទី1គេហៅថាមិញលុយទៀវគាត់បានលើកឡើងពាក់ព័ន្ធជាមួយនឹងរឿងប្រើពាក្យថាពាក្យស្អប់ពាក្យសំអប់เนาะចាពាក្យស្អប់hate speech ជាភាសាអង់គ្លេសហ្នឹងគេនៅកន្លែងនេះវាបានធ្វើឲ្យហេតុអីបានវាជាចំណែកមួយដែលធ្វើឲ្យបណ្ដាញសង្គមហ្នឹងមានភាពមិនសុវត្ថិភាពមួយក៏អកនៅកន្លែងហ្នឹងដោយសារតែបើយើងមើលពីនិយមន័យនៅខាងក្នុងនេះវិញគឺជាការប្រើពាក្យពេចន៍ឬមួយក៏ការតសេទាំងកន្លែងណាដែលក្នុងគោលបំណងរើសអើងប្រើភាសារើសអើងហើយប្រើប្រាស់ទៅលើបុគ្គលឬមួយក៏ក្រុមហ្នឹងផ្អែកទៅលើពណ៌សម្បល់អត្តសញ្ញាណឬមួយក៏ភេទគេផ្សេងនៅខាងក្នុងហ្នឹងហើយយើងមើលឃើញថាវាមានការឡើងច្រើនណាស់ hate speech នេះនៅក្នុងបណ្ដាញសង្គមបើសិនជាអស់លោកស្រីក៏ដូចជាអាដាមលុយទៀវបានទៅមើលនៅក្នុង comment ដែលយើងប្រើប្រាស់នៅក្នុងបណ្ដាញសង្គមឥឡូវនេះយើងមើលឃើញថាភាពអសិលធម៌ឬមួយក៏ការប្រើប្រាស់ comment ឆ្លើយតបគ្នានៅខាងក្នុងនេះឃើញប្រើប្រាស់ច្រើននៅខាងក្នុងហ្នឹងខ្ញុំឧទាហរណ៍មួយ hate speech ខ្ញុំឧទាហរណ៍និយាយថា comment ថាអ្នកស្រែខ្មៅអញ្ចឹងអ្នកស្រែល្ងងអញ្ចឹងឧទាហរណ៍ខ្ញុំឧទាហរណ៍ណាអញ្ចឹងអាពាក្យទាំងអស់ហ្នឹងដែលគេរាប់បញ្ចូលថាហ្នឹងវាជា hate speech បានថាដោយសារគាត់ប្រើអត្តសញ្ញាណរបស់គេហ្នឹងយកមករើសអើងគេដោយសារតែអត្តសញ្ញាណកន្លែងរស់នៅនឹងភេទរបស់គាត់អញ្ចឹងទៅប្រភេទមួយនេះទៀតផ្នែកមួយទៀត online harassment មួយក៏ការបៀតបៀនផ្លូវភេទតាមរយៈ online បើសិនជាស្ដាប់មកសួរថាបៀតបៀនផ្លូវភេទ online មិនបើសិនជាយើងស្ដាប់ពាក្យបៀតបៀនផ្លូវភេទមួយម៉ាត់យើងគិតថាតតែបានផ្ទាល់ប៉ុន្តែការបៀតបៀនផ្លូវភេទនេះមិនមែនតតែយើងនឹងបានផ្ទាល់ទេទោះបីជាការប្រើភាសាកាយវិការពាក្យពេចន៍ទឹកមុខហ្នឹងក៏ជាការបៀតបៀនដែរហើយអញ្ចឹងការបៀតបៀនតាមប្រព័ន្ធអនឡាញនេះវាមានរូបភាពបែកបាត់ហើយវារួមចំណែកយ៉ាងម៉េចដែលធ្វើឲ្យបណ្ដាញសង្គមហ្នឹងលែងមានសុវត្ថិភាពហើយជាពិសេសស្ត្រីហើយនឹងអ្នកដែលងាយរងគ្រោះហ្នឹងអញ្ចឹងវាស្តៀងនឹងអ្វីដែលខ្ញុំលើកឡើងពីមុនពាក់ព័ន្ធជាមួយនឹងការប្រើពាក្យស្អប់ដែលហៅ hate speech ហ្នឹងដែរគឺជាការសកម្មភាពឬមួយក៏ទង្វើទាំងឡាយណាតាមរយៈការប្រើពាក្យពេចន៍ហ្នឹងរើសអើងទៅលើអត្តសញ្ញាណរបស់គេប៉ុន្តែនេះវាស៊ីជម្រៅជាងអាមុននោះដោយសារតែពាក់ព័ន្ធទាំងរឿងអត្តសញ្ញាណ gender ទាំងរឿងពិការភាពទាំងរឿងអីផុសគេហើយទាំងរឿងជនជាតិសញ្ជាតិផុសគេផ្សេងនៅខាងក្នុងទៀតហើយការធ្វើនេះគឺធ្វើតាមរយៈពេលខ្លះនេះគឺផ្ញើជាវីដេអូជាសម្លេងផ្ញើជារូបភាពការកាត់តអីផ្សេងទៅលើគេចឹងឧទាហរណ៍ថាកាត់តដូចគិតថាកាត់តបកគោលនឹងជាមួយនឹងអ្នកណាផ្សេងផ្ញើរូបភាពនឹងទៅគេឧទាហរណ៍ថាអ្នកណាម្នាក់ហ្នឹងគាត់ធ្វើវីដេអូស្អីអំពីសុខភាព
ផ្លូវភេទរបស់សុខភាពតពូខ្ញុំឧទាហរណ៍ចឹងចោះហើយស្រាប់តែយករូបភាពរបស់គាត់ហ្នឹងទៅកាត់តមកកណាត់ខាងក្រោមហ្នឹងมันមានសម្លៀកបំពាក់របស់អីផ្សេងអញ្ចឹងហើយអាហ្នឹងហើយដែលហៅថា online harassment នៅខាងក្នុងហ្នឹងអាហ្នឹងវាធ្វើឲ្យមានផលប៉ះពាល់ដល់អ្នកដែលគាត់ចូលរួមនៅខាងក្នុងហ្នឹងផងដែរចា៎អធិស្ឋានខាងអ្នកបច្ចេកទេសដោយសារខ្ញុំត្រូវមើលអាចអេក្រង់មួយជាហៀងមានមុខមនុស្សមួយជាហៀងមាន slide ទៅខ្ញុំចង់មើលអ្នកខាងអ្នកចូលរួមដែរចា៎កុំឲ្យបាត់មុខគ្នាទៅវិញទៅមកចា៎ចំណុចមួយចុងក្រោយដែលចង់លើកឡើងនេះដែលយើងហៅថាអំពើហិង្សាតាក់ទងនឹង gender ប៉ុន្តែធ្វើវាតាមរយៈប្រព័ន្ធ online ចា៎វាប្រហែលជាពាក្យថ្មីខ្ញុំអនុញ្ញាតសូមបើកវងកញ្ចក់បន្តិចក្នុងការបញ្យល់ថាអីទៅអំពើហិង្សាតាក់ទងនឹង gender វាជាអំពើហិង្សាទាំងឡាយណាដែលកាត់ឡើងដោយសារតែអត្តសញ្ញាណ gender របស់គាត់ខ្ញុំឧទាហរណ៍ថានៅក្នុងបណ្ដាញសារព័ត៌មាននេះស្រាប់តែចុះថាស្ត្រីត្រូវបានប្តីវាយដោយសារតែអត់ដាំបាយខ្ញុំឧទាហរណ៍អញ្ចឹងអាហ្នឹងឯងដែលគេហៅថាអំពើវាជាអំពើហិង្សាក្នុងគ្រួសារក៏ប៉ុន្តែវាជាអំពើហិង្សាតាក់ទងនឹង gender ដោយសារតែទូននីតិគិតថាមនុស្សស្រីត្រូវដាំបាយអញ្ចឹងអាហ្នឹងឯងដែលហៅថាអំពើហិង្សាតាក់ទងនឹង gender ប៉ុន្តែនៅពេលដែលវាកាត់ឡើងច្រើននឹកសតិដែលបានរកឃើញនៅជាពិសេសនៅក្នុងបរិបទ COVID-19 រយៈពេល2ឆ្នាំចុងក្រោយឃើញថាអំពើហិង្សាតាក់ទង gender ដែលធ្វើឡើង online នេះមានការកើនឡើងយ៉ាងគំហុកដោយសារតែយើងមានទំនោរក្នុងការប្រើប្រាស់បណ្ដាញសង្គមនឹងច្រើនជាងពេលណាទាំងអស់ហើយនៅពេលដែលយើងប្រើប្រាស់ច្រើនបែបនេះវាធ្វើឲ្យការប្រឈមរបស់ស្ត្រីជាពិសេសនឹងមានការរងគ្រោះច្រើននៅកន្លែងហ្នឹងអញ្ចឹងនៅខាងក្នុងនេះមានទម្រង់ច្រើនណាស់ដែលត្រូវបានរាប់បញ្ចូលថាជាទម្រង់នៃការអំពើហិង្សាតាក់ទង gender ហ្នឹងហើយធ្វើតាមរយៈប្រព័ន្ធ online សំណួរសួរថាអ្នកណាអាចជាជនរងគ្រោះហើយអ្នកណាអាចជាអ្នកប្រព្រឹត្តនៅក្នុងពាក់ព័ន្ធជាមួយនឹងការធ្វើឲ្យបណ្ដាញសង្គមហ្នឹងខ្លាចទៅជាកន្លែងដែលអត់សុវត្ថិភាពសម្រាប់រាល់គ្នាហ្នឹងចម្លើយគឺយើងទាំងអស់គ្នាអាចជាជនរងគ្រោះហើយយើងទាំងអស់គ្នាក៏អាចជាអ្នកដែលប្រព្រឹត្តដោយចេតនានិងដោយអចេតនាព្រោះមានពេលខ្លះគេសំទោឥឡូវហ្នឹងពាក្យក្មេងៗឥឡូវហ្នឹងគេហៅ bully ណាចាមិនវាពាក្យភាសាអង់គ្លេសវា bullying ជាការដែលបន្ទោសប្រអាប់អីផ្សេងប៉ុន្តែក្មេងៗសម័យឥឡូវហ្នឹងគេប្រើថាកុំ bully គាត់អីចឹងទៅគេប្រើពាក្យកាត់អីចឹងសំទោសអ្នកបកប្រែប្រហែលជាអាចពិបាកបកនៅកន្លែងហ្នឹងតិចហើយគ្រាន់តែខ្ញុំចង់លើកឡើងកន្លែងនេះថាយើងពេលខ្លះយើងបន្ទោសប្រអាប់យើងដោយសារតែរូបរាងលក្ខណៈពណ៌សម្បុរសញ្ជាតិជនជាតិគាត់ជាជនជាតិដើមភាគតិចជាអ្នកមានពិការភាពអីយើងយករូបគេមកលេងសើចខ្ញុំជឿជាក់ថាលោកស្រីដូចអាដាមលោកជំទាវប្រហែលជាបានឃើញព័ត៌មានពេលខ្លះមួយរយៈហ្នឹងពេលខ្លះមានការផ្ទុះអីណាមួយឃើញគាត់ហ្នឹងមុខគាត់អីត្រូវបានសង្គមមើលថាមិនស្អាតខ្មៅអីអញ្ចឹងហើយទៅប្រឡងចម្រៀងទៅឧទាហរណ៍អញ្ចឹងហើយយើងយកអាហ្នឹងយកមកចែករំលែកសបាយសើចនៅខាងក្នុងហ្នឹងអីចឹងទៅអញ្ចឹងអាហ្នឹងជាផ្នែកមួយហើយពេលខ្លះយើងខ្លួនឯងហ្នឹងក៏ជាជនរងគ្រោះប៉ុន្តែយើងហ្នឹងក៏បន្តអាហ្នឹងទៅវិញដោយចេតនានិងដោយអចេតនាដោយសារតែយើងមើលឃើញថាអាហ្នឹងគ្រាន់តែជាការលេងសើចទេប៉ុន្តែយើងអត់បានពិចារណាបានដិតដល់ថាការលេងសើចរបស់យើងហ្នឹងបានធ្វើឲ្យនរណាម្នាក់ហ្នឹងឈឺចុកចាប់ដោយសារតែទង្វើខ្វះការពិចារណារបស់យើងហ្នឹងចា៎អ្វីទៅជាផលប៉ះពាល់នៅពេលដែលបណ្ដាញសង្គមនោះខ្លាចជាកន្លែងអត់មានសុវត្ថិភាពនៅពេលដែលយើងចំណាយពេលអស់លោកស្រីហើយអាដាមលោកទាវអាចមើលបើសិនជាអ្នកប្រើ iPhone ខ្ញុំអត់ដឹងសម្រាប់ Android សម្រាប់ iOS យើងមាន screen record time កន្លែងដែលមើលថាតើពេលវេលាយើងប្រើប្រាស់ទូរស័ព្ទហ្នឹងប្រហែលម៉ោងក្នុងមួយថ្ងៃទូរស័ព្ទហ្នឹងច្រើនជាងយើងមើលមុខអ្នកចិត្តខ្លួនយើងទៀតអញ្ចឹងយើងមើលនៅខាងក្នុងហ្នឹងវិញចាខ្ញុំនិយាយនេះប្រហែលអាចពិតប្រហែលអាចមិនពិតខ្លះសម្រាប់អ្នកមួយចំនួនហើយជាអាចមើលសភៅច្រើនជាងអាចមើលទូរស័ព្ទប៉ុន្តែចង់មិនចាញ់យើងបានប្រើប្រាស់ទូរស័ព្ទទាំងអស់ហ្នឹងក្នុងការមើលនៅខាងក្នុងហ្នឹងហើយនៅពេលដែលយើងប្រើប្រាស់បណ្ដាញប្រព័ន្ធទូរស័ព្ទហើយនឹងបណ្ដាញសង្គមហ្នឹងយើងបានធ្វើវាឲ្យមានជាកន្លែងសុវត្ថិភាពអត់ហើយនៅពេលដែលយើងអត់បានធ្វើវាឲ្យខ្លាចទៅជាកន្លែងសុវត្ថិភាពមួយតើអ្វីជាផលលំបាកនៅខាងក្នុងនោះ
ភាគច្រើននៃអ្នករងគ្រោះដោយបណ្ដាញសង្គមដែលមានសុខភាពខ្ញុំនិយាយនេះមិនមែនដោយសារខ្ញុំជាមនុស្សស្រីហើយខ្ញុំនិយាយថាមនុស្សស្រីរងគ្រោះច្រើនជាងមនុស្សប្រុសឬមួយក៏មនុស្សប្រុសអត់រងគ្រោះទេមនុស្សប្រុសរងគ្រោះដូចគ្នាដែរប៉ុន្តែដោយសារតែលទ្ធភាពមួយចំនួននៅក្នុងបរិបទប្រទេសនៅក្នុងបរិបទវប្បធម៌ពេលនេះមួយចំនួនហ្នឹងធ្វើឲ្យស្ត្រីនិងកុមារីហ្នឹងគាត់ឬមួយក៏ក្រុមងាយរងគ្រោះផ្សេងហ្នឹងឧទាហរណ៍ក្រុមអ្នកស្រឡាញ់ភេទដូចគ្នាអ្នកមានពិការភាពជនជាតិដើមភាគតិចហ្នឹងគាត់រងគ្រោះច្រើនជាងអ្នកផ្សេងដោយសារតែឱកាសលទ្ធភាពរបស់គាត់ហ្នឹងវាមានតិចនៅខាងក្នុងហ្នឹងខ្ញុំបញ្ជាក់ឡើងវិញណាខ្ញុំនិយាយហ្នឹងមិនមែនថាបរិះរងគ្រោះបរិះក៏រងគ្រោះដូចគ្នាដែរប៉ុន្តែផ្អែកលើទិន្នន័យផ្អែកលើការសិក្សាស្រាវជ្រាវផ្អែកលើការងារផ្ទាល់ដែលយើងបានធ្វើយើងមើលឃើញថាស្ត្រីរងគ្រោះច្រើនជាងនៅក្នុងប្រព័ន្ធបណ្ដាញសង្គមហើយអ្វីដែលជាផលប៉ះពាល់នៅខាងក្នុងហ្នឹងមានអ្នកត្រូវបានគេកាត់តរូបភាពនិងការគំរាមកំហែងអីផ្សេងទៅតាមបណ្ដាញសង្គមហ្នឹងធ្វើឲ្យគាត់មានអារម្មណ៍ថាគាត់បាក់ទឹកចិត្តគាត់លែងចង់ធ្វើទៀតគាត់កើតជាជំងឺanxiety ឬមួយក៏អីផ្សេងនៅខាងក្នុងហ្នឹងហើយវាប៉ះពាល់ខ្លាំងនៅក្នុងកិច្ចការងាររបស់ពួកគាត់ដែរមួយវិញទៀតភាគច្រើនគេមើលឃើញថាឲ្យតែអ្នកដែលគាត់ទទួលរងការបៀតបៀននៅក្នុងប្រព័ន្ធអនឡាញហ្នឹងឱកាសដែលឈានទៅរកការបៀតបៀនហ្នឹងជាបុគ្គលតែម្ដងគឺងាយបានថាចាប់ផ្ដើមដំបូងគឺបៀតបៀនអនឡាញទេផ្ញើជារូបផ្ញើជាថិចមកអញ្ចឹងឯងដល់ពេលជួបផ្ទាល់ទៅចាប់ផ្ដើមធ្វើសកម្មភាពនឹងផ្ទាល់តែម្ដងចឹងឱកាសនៃការឈានទៅរកការជួបផ្ទាល់ហ្នឹងគឺច្រើនសម្រាប់នៅខាងក្នុងហ្នឹងចំណុចមួយទៀតដែរពាក់ព័ន្ធជាមួយនឹងបញ្ហាសេដ្ឋកិច្ចកន្លែងនេះដោយសារតែមានអ្នកមួយចំនួនហ្នឹងគាត់ប្រើប្រាស់បណ្ដាញសង្គមហ្នឹងដូចខ្ញុំជំរាបជូនពីខាងដើមហ្នឹងសម្រាប់ការធ្វើការលក់ដូរធ្វើពាណិជ្ជកម្មធ្វើធុរកិច្ចរបស់គាត់ប៉ុន្តែនៅពេលដែលប្រព័ន្ធបណ្ដាញសង្គមហ្នឹងវាលែងមានសុវត្ថិភាពវាមានទាំងព័ត៌មានបំភ្លៃផងព័ត៌មានคล้ายផងវាមានតាំងពីការរើសអើងផងការបៀតបៀនផងធ្វើឲ្យគាត់សម្រេចចិត្តថាគាត់ឈប់គាត់ដកខ្លួនចេញអញ្ចឹងនៅពេលដែលគាត់ឈប់គាត់ដកខ្លួនចេញវាធ្វើឲ្យប៉ះពាល់ទៅដល់បញ្ហាសេដ្ឋកិច្ចរបស់គាត់ផ្សេងដោយសារតែគាត់សង្គមរបរគាត់ហ្នឹងតាមរយៈអនឡាញចាស់យើងដឹងហើយថាយើងបាត់ពិសោធន៍ទាំងអស់គ្នាថាបរិបទ COVID-19 ការផ្លាស់ប្រែរបៀបនៃការធ្វើធុរកិច្ចការធ្វើចំនួនរបស់យើងហ្នឹងប្រែអំពីការលក់ដូរផ្ទាល់មុខហ្នឹងទៅជាតាមរយៈអនឡាញអញ្ចឹងវាធ្វើឲ្យគាត់បាត់បង់ចំណូលនៅខាងក្នុងហ្នឹងផងដែរផលប៉ះពាល់មួយទៀតពាក់ព័ន្ធជាមួយនឹងការបៀតបៀនរំលោភបៀតបៀនផ្លូវភេទនៅខាងក្នុងហ្នឹងដែរដោយសារមានខ្ញុំសូមតំណែងមួយរយៈក្រោយនេះដោយសារតែមានអ្នកខ្លះគាត់មានអ្នកមួយចំនួនហ្នឹងគាត់hack បាន account គាត់ឬមួយក៏អីផ្សេងគាត់គ្រប់គ្រងលើ account ឬមួយក៏មានពេលខ្លះដៃគូសាសនាហ្នឹងគាត់យករូបភាពផ្សេងយកទៅបង្ហោះនៅក្នុងបណ្ដាញសង្គមអីផ្សេងចឹងទៅអញ្ចឹងវាធ្វើឲ្យមានការឈានទៅរកការរំលោភបំពានពេលផ្ទាល់ដោយសារតែមានការគំរាមកំហែងមួយទៀតធ្វើឲ្យមនុស្សហ្នឹងដកខ្លួនហ្មងលែងសូវទំនាក់ទំនងលែងសូវអីដាក់ខ្លួនឯងដាច់ដライដាក់ដライឆ្ងាយពីគេផ្សេងដោយសារមានពេលខ្លះបើក Facebook មកវាដូចមានតែរឿងពេលខ្លះវាអវិជ្ជមានដោយសារ Facebook ហ្នឹងគាត់មាន engine ផងគេមួយគេហៅ3 second engine បានន័យថាពេលដែលអស់លោកស្រីអ្នកប្រើប្រាស់ទាំងអស់ហ្នឹងមើលវីដេអូឬមួយក៏មើល content មាតិកាហ្នឹងមួយតែ3វិនាទីឯង Facebook ចាប់យើងជាប់ហ្មងចាប់យើងជាប់ដឹងថាយើងចូលចិត្តរបៀបអញ្ចឹងអ្នកទាំងគ្នាអាចសាកបានឥឡូវសាកមើលវីដេអូណាមកឥឡូវថាបដាលចាស់ប្រកួតបដាលចាស់ឬមួយក៏ SEA Games អីចឹងចាស់មើលតែ3 second ទេយើងមើលតែ3 second ដែលយកបានមើល detail ទេប៉ុន្តែពេលចូលទៅម្ដងទៀតសិតតែវីដេអូប្រហែលនឹងលោតមកឲ្យយើងទាំងអស់ដោយសារតែ Facebook ហ្នឹងគាត់មានអា search engine ហ្នឹងសម្រាប់គាត់ប្រើប្រាស់អាហ្នឹងសម្រាប់អ្នកដែលគាត់ចង់ boot page របស់គាត់ហ្នឹងអញ្ចឹងអាទាំងអស់ហ្នឹងវាធ្វើឲ្យនៅពេលណាដែលយើងតាក់ទាញយកអាព័ត៌មានដូចជាការលបសម្លាប់អីផ្សេងអញ្ចឹងយើងឃើញតែហ្នឹងដល់ពេលអញ្ចឹងវាធ្វើឲ្យអា content អាមេតិកាហើយនៅ new feed ព្រោះយើងហ្នឹងគឺវាសិតមកសិតតែអវិជ្ជមានអញ្ចឹងដល់ពេលគាត់ដល់បើកមកអស់កម្លាំងបលំឡើងតបានអីហ្នឹងគាត់ដល់មើលតែ Facebook ព្រោះរឿងដំបូងដែលយើងធ្វើឥឡូវហ្នឹងគឺបើកភ្នែកមកកាន់ទូរស័ព្ទសិនចាមុនពេលទៅមែនអត់ប្រហែលមែនអត់ហ្នឹងចាមែនអត់ចាពេលដំបូងគេគឺកាន់ទូរស័ព្ទសិនហើយចាកាន់ទូរស័ព្ទសិនមិនបានទៅមុតទឹកធ្វើអីផ្សេងទៀតអញ្ចឹងទៅចាអញ្ចឹងយើងចាប់ផ្ដើមពេលព្រឹករបស់យើងនោះដោយអារម្មណ៍អវិជ្ជមានបែបពេលអញ្ចឹងយើងចង់away ពីហ្នឹងយើងចង់ឲ្យនៅឆ្ងាយពីហ្នឹងអញ្ចឹងធ្វើឲ្យយើងបាត់បង់ការទំនាក់ទំនងក្នុងសង្គមមួយចំនួនដែរនេះជាផលប៉ះពាល់មួយចំនួនដែលកើតឡើងនៅពេលដែលបណ្ដាញសង្គមនោះលែងមានភាពសុវត្ថិភាពសម្រាប់អ្នកប្រើប្រាស់នៅខាងក្នុងហ្នឹងមានអីដែលយើងអាចធ្វើបានពាក់ព័ន្ធជាមួយនឹងខ្ញុំទៅសារ2 slide ចុងក្រោយខ្ញុំប្រាប់ថាលឿនហើយចាអញ្ចឹងទៅខ្ញុំទៅសារ2 slide ចុងក្រោយមានអីដែលយើងអាចធ្វើបានក្នុងនាមជាអ្នកសារព័ត៌មានតាមពិត
មាននេះមិនតែអ្នកសារព័ត៌មានអ្នកប្រើប្រាស់បណ្ដាញសង្គមដែរសូមពិចារណាមែនតើមុនពេលដែលផុសឬមួយក៏ comment អីមួយចាមុនហ្នឹងគាត់បានលើកឡើងថារឿងរូបភាពចរាចរណ៍នៅក្នុងប្រទេសម៉ាឡេនិងប្រទេសឥណ្ឌូនេស៊ីហ្នឹងតាមពិតរឿងហ្នឹងគឺកាត់ឡើងនៅឥណ្ឌូទេប៉ុន្តែអ្នកនៅម៉ាឡេគាត់ថាហ្នឹងនៅម៉ាឡេហើយខ្ញុំឃើញមានរូបភាពកាលពេលនោះមានការរៀបចំផ្សារហ្នឹងគឺរៀបចំផ្សារហ្នឹងនៅមៀនម៉ាទេប៉ុន្តែអ្នកដែលផុសហ្នឹងគាត់ថារូបផ្សារដែលរៀបចំហ្នឹងគឺរៀបនៅបដាយើងហ្នឹងហើយយើងទៅបដាអត់ដើរនោះរអត់ឃើញសោះហើយតាមពិតនៅមៀនម៉ាទេកាលពេលហ្នឹងហើយដល់ពេលអញ្ចឹងវាសំខាន់ថានៅពេលដែលយើងផុស comment ផ្សេងហ្នឹងរឿងមួយដែលជា set reality ហ្នឹងគឺរឿងមួយដែលយើងសោកស្ដាយបំផុតហ្នឹងគឺមនុស្សអត់បានចំណាយពេលក្នុងការទៅមើលដូចមិញគាត់ថាឲ្យមើលចាក់បារម្ភថាតង់ដែលគាត់ប្រើប្រាស់ហ្នឹងជាឥណ្ឌូឬមួយក៏ជាម៉ាឡេណោះពាក្យពេចន៍ដែលគាត់ប្រើឲ្យទៅមើលប៉ាណូនៅក្នុងប៉ាណូនៅស្រុកណាមនុស្សហ្នឹងអត់បានមើលអញ្ចឹងទេដោយសារយើងប្រញាប់ like ប្រញាប់ share ចាជួយ like ជួយ share ហ្នឹងយើងត្រង់ប្រញាប់ប្រញាល់ដែរខ្លាចអ្នកផុសហ្នឹងអន់ចិត្តអីចឹងទៅចាអញ្ចឹងយើងត្រង់ប្រញាប់ដល់ពេលប្រញាប់អញ្ចឹងទៅយើងអត់មានការពិចារណាបានច្បាស់លាស់នៅកន្លែងហ្នឹងដែរចាទាំងទេយើងជួនកាលពេលខ្លះឃើញរឿងឧទាហរណ៍ថាអូជុំជួយផងជុំជួយ like ជួយ share ផងបងប្អូនណាស្គាល់ទេគាត់ដួលស្លាប់ឧទាហរណ៍អញ្ចឹងតែដល់ពេលឲ្យយើង like យើង share អញ្ចឹងទៅដល់ពេលទៅមើលអ្នកដួលស្លាប់ហ្នឹងតាំងពីឆ្នាំមុនចាតែយកផុសមួយសារទៀតហ្នឹងអ្នកហ្នឹងទទួលបានការ like ការ share page ផងគាត់ដែលចាំបាច់ boot page ទេបានចំណេញឯងចាអញ្ចឹងអាហ្នឹងវាសំខាន់នៅពេលដែលយើងត្រូវ mindful នៅពេលដែលយើងចង់ផុសមួយឲ្យមុន comment អីហ្នឹងកុំប្រញាប់ពេកដកឃ្លាបន្តិចទៅចាពិចារណាថា comment របស់ខ្លួនឯងហ្នឹងជួនជាប្រយោជន៍ទេឬមួយក៏អត់បានជួនជាប្រយោជន៍ទេខ្ញុំបញ្ជាក់ចំហខ្ញុំម្ដងទៀតអស់លោកស្រីហើយដែលមានវត្តមាននៅទីនេះខ្ញុំនិយាយហ្នឹងមិនមែនបានថាយើងអ្នកក្នុងបន្ទប់នេះអត់ពិចារណាឬមួយក៏អីនេះតែខ្ញុំចង់និយាយថាទាំងគេទាំងយើងមានពេលខ្លះដោយសារតែភាពបញ្ញាប់ភាពចង់ interact ចាចង់មានប្រតិកម្មនឹងវាធ្វើឲ្យយើងនេះអញ្ចឹងអត់ជាតូមបណ្ដោះអីទេបើមិនបើយើងដកឃ្លាបន្តិចហើយពិចារណាមុនពេលដែលយើងទៅសេឬមួយក៏ផុសអ្វីមួយនៅលើបណ្ដាញសង្គមចំណុចទី2ពាក់ព័ន្ធជាមួយនឹងមួយទៀតបើសិនបើមិនឃើញថាមេតិកាហ្នឹងជាមេតិកាដែលត្រឹមត្រូវទេសូមធ្វើការរាយការណ៍នៅក្នុង Facebook គេមាន reporting នៅខាងក្នុងបើសិនបើយើងមើលឃើញថា content មួយហ្នឹងវាអត់មានភាពប្រក្រតីឬមួយក៏វាអត់ល្អវាបង្ហាញភាពសាហាវភាពរើសអើងអីផ្សេងយើងអាចធ្វើការរាយការណ៍ទៅ Facebook ហើយ Facebook នឹងធ្វើការពិចារណាដោយផ្អែកលើគោលនយោបាយ Safe Community របស់ Facebook ហ្នឹងគោលនយោបាយស្ដីពីសហគមន៍ដែលមានសុវត្ថិភាពនៅក្នុងមេតាហ្នឹងអញ្ចឹងទៅគេអាចមើលថាបើសិនជាវាចូលនៅក្នុងផ្នែកខាងណាមួយគេនឹងលុបអាផុសហ្នឹងចោលតែម្ដងជួនកាលពេលខ្លះទៀតបិទ page ហ្នឹងចោលទៀតមួយវិញទៀតខ្ញុំគិតថាឥឡូវនេះជាចំណុចសំខាន់ខ្ញុំក្រោយដោយសារតែវត្តមាននៅទីនេះភាគច្រើនសិតតែជាអ្នកដែលមានជំនាញខាងផ្នែកសារព័ត៌មានទាំង online ទាំង offline បើផ្សេងសូមពិចារណាទាំងអស់គ្នាក្នុងការពង្រឹងអំពីសិលធម៌ក្រមសិលធម៌និងវិជ្ជាជីវៈរបស់អ្នកសារព័ត៌មានខ្ញុំនិយាយនេះដោយសារតែពេលដែលភាពទំនើបកម្មនៃបច្ចេកវិទ្យាកាន់តែកើនឡើងនៅក្នុងបរិវត្តឧស្សាហកម្ម 4.0 ហើយឥឡូវយើងបន្តទៅមុខទៀតហើយកលានុវត្តភាពនេះមានពេលខ្លះធ្វើឲ្យយើងនឹងតាមអត់ចង់តន់ហើយអ្នកដែលតាំងខ្លួនជាអ្នកសារព័ត៌មានប្រជាពលរដ្ឋអ្នកដែលជាសារព័ត៌មានអនឡាញមួយចំនួនផ្សេងទៀតមានការលំបាកក្នុងការគ្រប់គ្រងពួកគាត់ដោយសារច្រើនពេកនៅខាងក្នុងនោះខ្ញុំជឿជាក់ថាក្រុមកិច្ចខំប្រឹងរបស់ក្រសួងព័ត៌មានកន្លងមកហើយក៏ដូចជាក្រសួងអន្តរក្រសួងដែលមានក្រសួងមហាផ្ទៃនិងក្រសួងផ្សេងព្យាយាមណាស់ក្នុងការដែលធ្វើក៏ប៉ុន្តែយ៉ាងណាមិញត្រៀមទីឲ្យយើងទាំងអស់គ្នានឹងជួយអប់រំគ្នាបន្តទៀតនៅខាងក្នុងដែរពាក់ព័ន្ធជាមួយនឹងការលើកកម្ពស់ការយល់ដឹងនឹងក្រមសីលធម៌របស់អ្នកសារព័ត៌មានខ្ញុំអនុញ្ញាតលើកនេះជា slide ចុងក្រោយរបស់ខ្ញុំអនុញ្ញាតយកច្បាប់តែ3ទីយកមកមើលហើយខ្ញុំជឿថាមានប្រកាសអន្តរក្រសួងប្រកាសផ្សេងច្រើននៅខាងក្នុងហ្នឹងប៉ុន្តែអនុញ្ញាតសូមយកមកតែ3នេះទេខ្ញុំគិតថាដំបូងគេហ្នឹងគឺរដ្ឋធម្មនុញ្ញរបស់យើងនេះដែលជាច្បាប់កម្ពុជារបស់យើងនៅខាងក្នុងហ្នឹងមាត្រា31និងមាត្រា41នោះបានចែងច្បាស់អំពីសិទ្ធិសេរីភាពក្នុងសារព័ត៌មានក៏ដូចជាការបញ្ចេញមតិផ្សេងក៏ប៉ុន្តែសិទ្ធិសេរីភាពទាំងអស់ហ្នឹងត្រូវមានក្របខ័ណ្ឌរបស់វាហើយយើងក៏ត្រូវអនុលោមទៅតាមអ្វីដែលកម្ពុជាបានចុះហត្ថលេខីជាមួយនឹងអនុសញ្ញាជាតិអន្តរជាតិទាំងជាមួយនឹងកតិកាសញ្ញាមួយចំនួនទាំងកតញ្ញស្ដីពីសិទ្ធិពលរដ្ឋនិងនយោបាយផ្សេងគឺយើងបានមាននៅខាងក្នុងចឹងយើងត្រូវធានាបានថាយើងមានសេរីភាពក្នុងការបញ្ចេញមតិក៏ប៉ុន្តែសេរីភាពយើងនឹងមិនគួរត្រូវបានរើសអើងតិចទៀនឬមួយក៏បៀតបៀនឬមួយក៏អ្នកណាមួយនៅខាងក្នុងហ្នឹងទេអាហ្នឹងនៅក្នុងរដ្ឋធម្មនុញ្ញយើងចែងច្បាស់នៅខាងក្នុងហ្នឹង
ច្បាប់ទី2ដែលយើងគួរពិចារណាហើយនឹងរំលឹកឡើងវិញដែរច្បាប់ស្តីពីរបបសារព័ត៌មាន Press News នៅខាងសំទោស Press Law នៅខាងក្នុងនោះមានមាត្រា14និង15មាត្រានេះបានចែងពាក់ព័ន្ធជាមួយនឹងការបត់យកការផ្សេងៗរបស់អ្នកសារព័ត៌មានថាបត់យកការនឹងអត់ត្រូវបង្ហាញពីអត្តសញ្ញាណរបស់គេត្រូវធានាបានថាបត់យកការឬមួយក៏ការធ្វើសារព័ត៌មានរបស់ខ្លួនឯងហ្នឹងមិនប្រើពាក្យពេចន៍ឬអើងពាក្យសម្ដីដែលធ្វើឲ្យមានបាតុភូតអីផ្សេងៗនៅខាងក្នុងហ្នឹងខ្ញុំជឿជាក់ថាបងប្អូនដែលមានវត្តមាននៅទីនេះអានច្បាប់នេះច្បាស់ជាងខ្ញុំដោយសារជាអ្នកសារព័ត៌មានស្រាប់ណាចាតែខ្ញុំអនុញ្ញាតច្បាច់យកតែមេត្រា2នេះចេញមកដើម្បីឲ្យជាការរំលឹកឡើងវិញជាការរំលឹកឲ្យយើងទាំងអស់គ្នាឡើងវិញរួមទាំងខ្ញុំផងដែរឲ្យដឹងថាតើក្នុងនាមជាអ្នកសារព័ត៌មាននេះយើងបានរួមចំណែកយ៉ាងសំខាន់ដូចដើម្បីខ្លះដើម្បីធ្វើឲ្យបណ្ដាញសង្គមទាំង traditional ទាំងវិទ្យុទូរទស្សន៍ឬមួយក៏តាមប្រព័ន្ធអនឡាញហ្នឹងវាមានសុវត្ថិភាពមានផាសុកភាពសម្រាប់អ្នកប្រើប្រាស់ច្បាប់ចុងក្រោយនៅកន្លែងនេះអត់សំទោសមិនមែនច្បាប់ទេវាជាប្រកាសអន្តរក្រសួងវាជាប្រកាសរួមមួយធ្វើការសហការរវាងក្រសួងកិច្ចការនារីនិងក្រសួងព័ត៌មាននៅក្នុងប្រកាសនេះអត់មានការដាក់ទោសទណ្ឌទេប៉ុន្តែនៅក្នុងរបបច្បាប់ស្តីពីរបបសារព័ត៌មានមានការដាក់ទោសទណ្ឌមានទាំងពិន័យមានទាំងអីផ្សេងៗនៅខាងក្នុងនោះហើយបើនិយាយពីរដ្ឋធម្មនុញ្ញយើងមិនបាច់និយាយថាច្បាប់ណាក៏ដោយក៏ជ្រកក្រោមរដ្ឋធម្មនុញ្ញដែរច្បាប់ទាំងអស់គឺมันអាចធ្វើឡើងដោយមានភាពប្រទាំងប្រទើសឬមួយក៏មិនត្រូវគ្នានៅអ្វីដែលបានចែងក្នុងរដ្ឋធម្មនុញ្ញដូចយើងដឹងគ្រប់គ្នាអញ្ចឹងចុងក្រោយនេះគឺប្រកាសរួមស្តីពីក្រមប្រតិបត្តិប្រព័ន្ធផ្សព្វផ្សាយសម្រាប់ការរាយការណ៍ស្តីពីអំពើហិង្សាអញ្ចឹងសំខាន់ណាស់ដោយសារតែមានគាត់មួយចំនួនខ្លះគាត់នៅបង្ហាញអំពីអត្តសញ្ញាណជនរងគ្រោះជនប្រព្រឹត្តហើយគាត់បង្ហាញអំពីការឃាតកម្មអីផ្សេងៗនៅខាងក្នុងហ្នឹងអញ្ចឹងវាជាការសំខាន់នៅពេលដែលយើងព្យាយាមលើកយកមូលដ្ឋានច្បាប់នេះមកទៅចែកគ្នាបានច្រើនដើម្បីធានាបានថាយើងបានរួមចំណែកនៅខាងក្នុងហ្នឹងសំណួរពីអាដាមក៏ដូចជាពូបានសួរមុនហ្នឹងថាប្រទេសក្នុងប្រទេសធ្វើម៉េចបើសិនបើរឿងទាំងអស់ហ្នឹងវាទាមទាររួមចំណែកខ្លាំងហើយខ្ញុំដឹងថាស្ថាប័នសារព័ត៌មានបើនិយាយពីក្នុងប្រទេសមួយហ្នឹងគឺដើរតួនាទីខ្លាំងមែនតើក្នុងការរួមចំណែកផ្សព្វផ្សាយព័ត៌មាននៅខាងក្នុងហ្នឹងហើយខ្ញុំជឿជាក់ថានៅក្នុងក្រមជាសារព័ត៌មានយើងរាយការណ៍អំពីការពិតហើយយើងរាយការណ៍ដោយមានការបំភ្លៃហើយទាំងអស់ហ្នឹងគឺជាស្នូលសំខាន់នៅក្នុងការធានាបានជូនថាអ្នកដែលគាត់បានទទួលព័ត៌មានទាំងអស់នោះមានលទ្ធភាពក្នុងការវិភាគវិតម្លៃហើយនឹងធ្វើការសម្រេចចិត្តនៅខាងក្នុងនោះអញ្ចឹងខ្ញុំនៅតែអរគុណច្រើនសម្រាប់បណ្ដាញព័ត៌មានទាំងអស់ទាំងនៅក្នុងស្រុកទាំងអន្តរជាតិទាំងនៅក្នុងប្រទេសណាក៏ដោយដែលបានរួមចំណែកច្រើននៅក្នុងដំណើរការដែលធ្វើឲ្យបរិយាកាសនៃសារព័ត៌មានហ្នឹងមានភាពប្រសើរឡើងនៅខាងក្នុងហ្នឹងខ្ញុំមានប៉ុណ្ណឹងសម្រាប់បទបង្ហាញរបស់ខ្ញុំសង្ឃឹមថាយើងនឹងចូលរួមទាំងអស់គ្នាក្នុងនាមជាចំណែកដ៏ធំនៅក្នុងការរុញច្រានធ្វើឲ្យកម្ពុជាក្លាយជាប្រទេសមួយដែលមានបរិយាកាសនៃសេរីភាពសារព័ត៌មានក៏ដូចជាសេរីភាពការចេញមតិប៉ុន្តែប្រកបដោយក្រមសីលធម៌និងភាពថ្លៃថ្នូរនិងភាពជាមនុស្សเนาะចា៎អរគុណច្រើនខ្ញុំមានប៉ុណ្ណឹងបើសិនជាមានជាមតិយោបល់ក៏ដូចជាសំណួរអាចអញ្ជើញបានចា៎អរគុណចាអរគុណលោកស្រីនាយិកាសម្រាប់ការធ្វើបទបង្ហាញចាសូមក្រុមការងារជួយសម្រួលបងនៅខាងក្រោយលោកមានសំណួរចាសម្រួលមីក្រូហ្វូនបងសូមអនុញ្ញាតក្រោកឈរដើម្បីក្រុមការងារកំសម្គាល់បានចាអរគុណសូមឈ្មោះអង្គភាពហើយសំណួរសូមខ្លីហើយចំចំណុចតែម្ដងបងអរគុណច្រើនបាទសូមជម្រាបសួរឲ្យឧត្តមលោកជំទាវលោកស្រីដែលមានវត្តមាននៅទីនេះហើយនឹងសូមគោរពវាលខមិត្តទាំងអស់ខ្ញុំបាទតលសមុទ្រជាចាងវាងការផ្សាយព័ត៌មានគេហទំព័រ Bayong Times ដែលមានទីតាំងនៅខេត្តព្រះសីហនុបាទបើយើងក្រឡេកទៅមើលប្រធានបទនៃសិក្ខាសាលានេះស្ដាប់ទៅវាគួរឲ្យចាប់អារម្មណ៍ពីព្រោះប្រយុទ្ធប្រឆាំងជាមួយនឹងព័ត៌មានមិនពិតក៏ប៉ុន្តែអ្វីដែលខ្ញុំស្ដាប់ទៅតាមដានស្ដាប់ទៅវាហាក់ដូចទៅជជែករឿងព័ត៌មានដែលវាមិនមានវិជ្ជាជីវៈទៅវិញហើយនឹងព័ត៌មានធ្វើឲ្យគេស្អប់ព័ត៌មានគ្មានក្រមសីលធម៌អញ្ចឹងខ្ញុំចង់សួរថាតើព័ត៌មានយើងសម្គាល់ថាព័ត៌មានបែបណាដែលយើងចាត់ទុកថាវាជាព័ត៌មានមិនពិតឬគេហៅថា fake news តើមួយណាហើយយើងធ្វើយ៉ាងម៉េចដើម្បីយើងដឹងថាទម្រង់បែបណាវាជាព័ត៌មានពិតមិនមែនជាព័ត៌មានคล้ายឬក៏យ៉ាងម៉េចនោះបាទសូមអរគុណច្រើនសូមអរយោបល់បាទ
ចាអនុញ្ញាតទទួលមួយសំណួរទៀតហើយខ្ញុំនឹងឆ្លើយសរុបតែម្ដងចាមែនជាហាក់បីដូចជាមែនសំណួរវាជាការនិយាយគ្រប់ត្រតែគ្រប់ត្រឬមិនគ្រប់ត្រខ្ញុំបាទខ្ញុំសូមអធិស្ឋានហើយខ្ញុំសូមនិយាយតិចតែវាជានិយាយអាចនិយាយថាជាការគ្រប់ត្រតកតងអំពីមិនគួរណាប៉ោះ ABC គាត់កាត់តណាគាត់កាត់តធ្វើឲ្យខ្ញុំឈឺចាប់កុំច្រឡំ ABC នៅសហរដ្ឋអាមេរិកគាត់បានកាត់តរូបដូណាល់ត្រាំតកតងអំពីកាលរឿងស្អីDanny Storm អីហ្នឹងគាត់កាត់តរូបដូណាល់ត្រាំស្រាតហើយដាក់រូបដូណាល់ត្រាំហើយគាត់ design មកគាត់ថាដបទឹកដូណាល់ត្រាំហ្នឹងទូចហើយដល់ពេលអញ្ចឹងខ្ញុំឈឺចិត្តមែនតើបើសិនណាបើដូណាល់ត្រាំគាត់មានបញ្ហាអីទៅអាជីវកម្មគាត់មានបញ្ហាអីទៅអ្នកដែលមានរងគ្រោះមែនតើនោះប្រជាជនអាមេរិកក៏រងគ្រោះដែរអញ្ចឹងមានន័យថាបើចំនួនគាត់មានបញ្ហាអ្នកដែលបង្កើតមេត្តាហ្នឹងធ្វើឲ្យដូណាល់ត្រាំឈឺចាប់ដល់ពេលដូណាល់ត្រាំឈឺចាប់គាត់មានបញ្ហាអីទៅវាបាត់បង់ការងារច្រើនណាដល់ពេលអញ្ចឹងខ្ញុំសូមគាំទ្រកន្លែងហ្នឹងមិនគួរណាកាត់តរូបដែលមិនល្អណាចង់និយាយថាកាត់តរូបដូណាល់ត្រាំស្រាត់ហើយដាក់ក្បាលរូបដូណាល់ត្រាំអូខេខ្ញុំមានប៉ុណ្ណឹងសូមអរគុណសូមអធិស្ឋានអរគុណច្រើនមិនជាសំណួរតែជាការផ្សារភ្ជាប់ផ្ដល់ករណីជាក់ស្ដែងមួយចំនួននោះទោះបីជារឿងហ្នឹងមិនប៉ះទៅបងក៏ប៉ុន្តែក៏មានភាពមិនក៏មានភាពល្អក់កកក្នុងចិត្តដោយសារតែមិនចង់ឃើញរូបភាពទាំងអស់នោះកើតឡើងនៅក្នុងស្រុកខ្មែរដែរអរគុណច្រើនអនុញ្ញាតសូមឆ្លើយទៅសំណួរផងលោកពូអញ្ជើញពីខាងព្រះវិហារហេតុអីបានប្រធានបទសុំទោសព្រះវិហារត្រូវអីចាអូព្រះសេនុចាសុំទោសចាព្រះសេនុហេតុអីបានប្រធានបទសិក្ខាសាលាថ្ងៃនេះនិយាយពីរឿងព័ត៌មានខ្លាំងៗហើយនៅសុកអីទៅនិយាយអីពីរឿងវាមិនមានវិជ្ជាជីវៈអីផ្សេងនៅខាងក្នុងហ្នឹងដោយសារនេះខ្ញុំនិយាយសិមឆ្លើយក្នុងក្របខ័ណ្ឌដែលមានចំណេះដឹងតិចតួចពាក់ព័ន្ធជាមួយនឹងរឿងទាំងអស់នេះខ្ញុំជឿថាបើសិនបើសារព័ត៌មានទាំងអស់គាត់មានវិជ្ជាជីវៈប្រហែលជារបៀបនៃការទៅសេរបស់គាត់ហ្នឹងហើយរបៀបនៃការនិយាយរបៀបនៃការរាយការណ៍របស់គាត់ប្រហែលជាមិនធ្វើឲ្យព័ត៌មានហ្នឹងខ្លាចទៅជាព័ត៌មានដែលមិនអាចទុកចិត្តបានទេខ្ញុំហើយពាក់ព័ន្ធមួយសំណួរសួរថាធ្វើម៉េចបានដឹងថាសារព័ត៌មានហ្នឹងជាមួយក៏ការរាយការណ៍មួយហ្នឹងជាព័ត៌មានមិនពិតឬមួយក៏ហៅថា fake news ហ្នឹងព្រឹកមិញដុកទ័រ Raymond គាត់បានធ្វើបទបង្ហាញហើយគាត់បានបញ្ជាក់ហើយថាវាមានការឲ្យនិយមន័យផ្សេងគ្នាថាតើ fake news ហ្នឹងព័ត៌មានមិនពិតហ្នឹងវាមានទម្រង់បែបណាអ្នកខ្លះគាត់ឲ្យនិយមន័យថានេះ fake news ហ្នឹងវាតទៅទម្រង់បែបនេះហើយទម្រង់បែបនេះដោយសារនៅក្នុងព័ត៌មានមិនពិតហ្នឹងគេមានបែងចែកច្រើននៅខាងក្នុងហ្នឹងទៀតវាមានទាំង misinformation disinformation មានទាំងព័ត៌មានคล้ายមានទាំងព័ត៌មានបំភ្លៃនេះគឺមានចេតនាធ្វើឲ្យរឿងហ្នឹងវាខូចខាតមានចេតនាព័ត៌មានคล้ายហ្នឹងគ្រាន់តែចង់តែប្រហោះអញ្ចឹងទេប៉ុន្តែมันមានចេតនាក្នុងការវាយឬមួយបំភ្លៃទៅមង្គលស្ថាប័នអីផ្សេងនេះប៉ុន្តែគ្រាន់តែចង់បញ្ជាក់ត្រឡប់មកវិញថានៅក្នុង fake news ហ្នឹងបទបង្ហាញផុសដុកទ័រ Raymond ក៏បានបញ្ជាក់ថាយើងអាចសម្គាល់មើលបាននៅកន្លែងណាបានដឹងថាព័ត៌មានហ្នឹងជាព័ត៌មានមិនពិតនៅកន្លែងហ្នឹងអញ្ចឹងពេលខ្លះគេមើលតាំងពីបន្ទាត់នៃការផុសហ្នឹងឧទាហរណ៍ដូចគាត់ព្រឹកមិញគាត់ highlight ទាំងការផុសហ្នឹងគាត់គេថាការរួមហ្នឹងនៅប្រទេសចិនឬមួយការរួមហ្នឹងនៅប្រទេសអាមេរិកហើយគេប្រើប្រាស់ descriptions អាការបត់បរិយាយគាត់ហ្នឹងដូចគ្នាបេះបិទជាមួយនឹងបត់បរិយាយជាក់ស្ដែងឥឡូវនេះវាមានថែមមួយតង់ទៀតហ្នឹងគឺគេប្រើបច្ចេកវិទ្យាមួយតង់ទៀតហ្នឹងដែលហៅថាបញ្ញាសម្បនិមិត្តហ្នឹង AI artificial intelligence AI ហ្នឹងបញ្ញាសម្បនិមិត្តហ្នឹងគឺធ្វើវីដេអូដូចបេះបិទឧទាហរណ៍ថា Dr. Raymond គាត់និយាយព្រឹកមិញអញ្ចឹងគេធ្វើវីដេអូមកដូចគាត់អញ្ចឹងតែពិតមិនមែនគាត់ទេហើយបើសិនបើយើងអត់បានមើលចាប់អារម្មណ៍ទេគឺគាត់តែម្ដងការហាមាត់និយាយកាយវិការដូចគ្នាប៉ុន្តែគេប្រើ AI ទេអាហ្នឹងយើងមិនតន់និយាយដល់អាហ្នឹងផងហើយហ្នឹងទៀតហ្នឹងកាន់តែវល់មុខឈឺក្បាលទៀតហើយតែគ្រាន់តែចង់អនុញ្ញាតសុំសរុបមកវិញថាហេតុអីបានអញ្ចឹងខ្ញុំគិតថាប្រហែលជា Dr. Raymond បើសិនបើDr. ចង់បន្ថែមទៅនឹងសំណួររបស់គាត់I think you can go ahead if you want to add on the fact news ប៉ុន្តែអ្វីដែលខ្ញុំចង់ចែករំលែកថាខ្ញុំលើកឡើងពីរឿងការប្រើប្រាស់ពាក្យស្អប់ឬមួយអីផ្សេងវាពាក់ព័ន្ធនឹងព័ត៌មានមិនខ្លាំងៗដោយសារតែនៅពេលដែលគេធ្វើព័ត៌មានមិនខ្លាំងៗហ្នឹងគេបានដាក់សមាសធាតុនៃពាក្យស្អប់ពាក្យរើសអើងអីទាំងអស់ហ្នឹងនៅក្នុង fake news ហ្នឹងចាហើយគេបានដាក់អាភាពដែលមិនមានវិជ្ជាជីវៈហ្នឹងនៅខាងក្នុងធ្វើការរាយការណ៍ព្រោះយើងដឹងហើយអ្នកសារព័ត៌មានរាយការណ៍
អ្វីដែលជាការពិតឃើញអីថានឹងដោយមិនធ្វើការសេចក្តីសន្និដ្ឋានទេបើឃើញគេស្វឹងអត់អាចសន្និដ្ឋានថាស្វឹងនឹងតែចេញពីក្រៅអូខេគ្រាន់ថាគេស្វឹងទៅបានហើយខ្ញុំឧទាហរណ៍អញ្ចឹងចាសំទោសនេះតាមចំណេះដឹងតិចតួចដែលមានក្នុងនាមជាក្មេងម្នាក់ណាចាអញ្ចឹងអាហ្នឹងជាព័ត៌មានព្រោះខ្ញុំគិតថាហ្នឹងវាជាសមាសធាតុដែលធ្វើឲ្យរួមផ្សំដែលធ្វើឲ្យព័ត៌មានមិនពិតហ្នឹងកាន់តែមានភាពល្អកកនិងក៏ក្រើកនិងរីករាលដាលទៀតដោយសារតែវាមានសមាសភាពផ្សំនៃ head speech និងភាពមិនមានវិជ្ជាជីវៈក្នុងការរាយការណ៍និងការធ្វើបទយកការនិងធ្វើព័ត៌មានទាំងអស់នោះហើយរួមទាំងអ្នកដែលមិនមែនជាសារព័ត៌មានដែរខាងក្នុងនោះអញ្ចឹងបានលើកឡើងប្រធានបទនឹងមកមុនយកមកទៅចែកសួរដែរខ្លាចបារម្ភខ្លាចថាអ្នកស្ដាប់ទៅមានអារម្មណ៍ថាប្រធានបទមិនសូវចូលគ្នាអញ្ចឹងសង្ឃឹមថាចម្លើយខ្ញុំប្រហែលជាអាចទៅលពូបានហើយបើសិនជាមិនតន់អស់ចិត្តអីទេអាចទៅចែកគ្នាបន្តពីនេះបានចាដោយសារពេលវេលាអត់ចង់ទៅចែកច្រើនសង្ឃឹមថាអាចមានការទៅចែកផ្សេងទៀត Dr. Would you like to add on? I don't really think I get that much. I think you covered a lot of the main points. The one thing that I am concerned about, and I think I discussed this in a lunch meeting with some of you, one of you, over the lunch, is the term fake news, right? The way I define it is news that is presented, identifying the different contexts, identifying the facts, maybe even identifying agendas and biases of the information. It's presented in an objective, meaning straightforward, factual way. Now, sometimes the term fake news, and again, I come from the United States, so I use the example of, for example, Donald Trump and his battles with CNN. And, you know, oftentimes he would not like what CNN was reporting, even though in some of those reports they were based on the factual reporting. Some of them weren't, but much of the stuff was both based on factual. He didn't like it. You know, he's a politician. So I don't like, even though maybe you could argue, yes, it's true, here are the facts, I don't like it. So he'll call it fake news. So we have to be careful. My definition of fake news is based on the various elements of facts. But somebody can say, I don't like what you wrote, so it's fake news. And we're, you know, and it can be talking about, governments can say that. You mentioned that this morning. You know, United States can say something that China is saying, oh, that's not true. And it's in your argument, it's based on facts. Well, you know, it's fake news. So we have to be careful about that term because sometimes people will use it related to information they don't like or doesn't fit their agenda. But we have to deal with that terminology. It's been with us now for over 6 years, 7 years. But I just wanted to, you know, explain my perception of what, when I call it something fake news, it may not be what others call fake news, vice versa. អរគុណដុកទ័រខ្ញុំគិតថាព្រឹកមិញក៏បានធ្វើបទអន្តរាគមន៍របស់គាត់ឲ្យកន្លែងមួយដែលសំខាន់ជាងគេនៅក្នុង fake news ខ្ញុំចាប់បាននេះពាក់ព័ន្ធមួយថាអ្នកណាដែលទទួលបានប្រយោជន៍អំពីព័ត៌មានមិនពិតទាំងអស់នោះអាហ្នឹងដែលស្រួលឲ្យយើងមើលថាប្រភពនៃព័ត៌មានហ្នឹងទៅណាមកណីដូចគាត់និយាយអញ្ចឹងពេលខ្លះយើងអត់ពេញចិត្តអាហ្នឹងហើយយើងគិតថាអូអាហ្នឹងព័ត៌មានហ្នឹងមិនពិតតែពិតរឿងហ្នឹងពិតហើយមានពេលខ្លះទៀតសម័យខ្លួនឯងហ្នឹងដឹងដែរថាព័ត៌មានមិនពិតប៉ុន្តែអត់មានប្រតិកម្មទេដោយសារតែបានប្រយោជន៍ពីហ្នឹងដែរព្រោះចង់ឲ្យគេមិនពិតអញ្ចឹងឧទាហរណ៍ថាយើងទៅទិញវិឡារាប់លានអីចឹងណាយើងដឹងព័ត៌មានមិនពិតទេឥឡូវនៅផ្ទះល្វែងទេប៉ុន្តែគេផុសអញ្ចឹងទៅយើងបដ ாய் តាមហ្នឹងដែរដោយសារយើងវាបានមកបានមាត់ចេញពីហ្នឹងអីចឹងទៅចាអញ្ចឹងគ្រាន់តែអនុញ្ញាតនេះប៉ុណ្ណឹងអាចនៅមានបាក់សំណួរទៀតទេឬមួយក៏ដល់មកហើយចាចាប្រហែលជាមិនមានសំណួរទេហើយក៏ប្រហែលជាធម្មពលចិត្តអស់ដែរចាអញ្ចឹងអរគុណច្រើនសម្រាប់ការយកចិត្តទុកដាក់ស្ដាប់ហើយរីករាយបើសិនបើមានជាសំណួរផ្សេងខ្ញុំនៅខាងនៅបន្តនៅពេលអាហារសម្រន់ពេលនេះទេបើសិនជាមានអីដែលគិតថាក្នុងសមត្ថភាពលទ្ធភាពដែលខ្ញុំអាចឆ្លើយបានរីករាយនឹងឆ្លើយហើយនឹងជជែកបន្តចាអរគុណច្រើនចាសសូមអរគុណច្រើនលោកស្រីនាយិកាដែលបានធ្វើបទបង្ហាញនិងបញ្ជាក់បន្ថែមអំពីចំណុច
រវាងព័ត៌មានមិនពិតឬក៏ដំណឹងคล้ายៗនេះហើយក៏សូមអរគុណវាគ្មិនទាំង4ទាំងពីពេលព្រឹករហូតមកដល់ពេលនេះមុននឹងប្រគល់វេទិកាជូនអាដាមប្រតិភូលោកមានប្រសាសន៍សរុបនៅវេទិកាយើងនៅថ្ងៃនេះនាងខ្ញុំសូមគោរពបញ្ជាក់ជូនបន្តិចអំពីកម្មវិធីបន្ទាប់គឺកម្មវិធីល្ងាចនេះនិងកម្មវិធីនាពេលព្រឹកស្អែកមានល្ងាចនេះគឺយើងនឹងមានពិធីអាហារល្ងាចយើងនឹងចាប់ផ្ដើមនៅម៉ោង6ល្ងាចនេះនៅ Lemon Grass Garden គឺនៅក្នុងបរិវេណសន្តាគារសុខានេះទេតែនៅខាងឆ្នេរអញ្ចឹងម៉ោង6យើងចាប់ផ្ដើមហើយសម្រាប់សម្លៀកបំពាក់គឺយើងប្រើ Smart Casual អញ្ចឹងខ្ញុំសូមជូនដំណឹងឲ្យហើយហើយពាក់ព័ន្ធជាមួយនឹងកម្មវិធីនៅព្រឹកស្អែកគឺយើងមានទស្សនកិច្ចសិក្សាដែលយើងនឹងទៅតំបន់សេដ្ឋកិច្ចពិសេសគឺយើងនឹងទៅទស្សនានៅការតាំងពិព័រណ៍ស្ដីពីសមិទ្ធផលនៃតំបន់សេដ្ឋកិច្ចពិសេសក្រុងបរសៃអនុក្នុងឱកាសខួបលើកទី10នៃគំនិតប្រួយផ្ដើមខ្សែក្រវ៉ាត់នឹងផ្លូវហើយបន្ទាប់ពីចេញពីតំបន់សេដ្ឋកិច្ចពិសេសយើងនឹងបន្តទៅកំពង់ផែខេត្តបរសៃអនុផងដែរអញ្ចឹងនៅព្រឹកស្អែកម៉ោង8គឺយើងជួបជុំគ្នានៅ lobby នៃសន្តាគារនីមួយៗឡើងឡានក្រុងជុំគ្នាម៉ោង8:30នាទីឡាននឹងចេញដំណើរទៅតាមទីតាំងដែលយើងបានកំណត់ទុកសូមរំលឹកថាសូមមេត្តាមកឲ្យតាន់ម៉ោងព្រោះយើងមានការចេញចូលយើងមានការជូនដំណឹងទៅខាងទីតាំងរួចរាល់ហើយចាសសូមអរគុណនៅក្នុងការសហការជាបន្តនេះខ្ញុំសូមអនុញ្ញាតគោរពអញ្ជើញអាដាមផុសវណ្ណប្រតិភូរាជរដ្ឋាភិបាលកម្ពុជាទទួលបន្ទុកជាអគ្គនាយកនៃអគ្គនាយកដ្ឋានព័ត៌មាននិងសោតទស្សន៍អញ្ជើញមានមតិសរុបនៅក្នុងវេទិកានេះសូមគោរពអញ្ជើញអាដាមឡើងមកលើមកស្ដាយបេកត្រប់អនុញ្ញាតឲ្យសូមគោរពថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះសិក្ខាកាមទាំងអស់ដែលបានចូលរួមនៅក្នុងវគ្គសិក្ខាសាលានេះហើយអរគុណអាយដាមលោកជំទាវដែលបានចំណាយពេលវេលាដ៏ច្រើនដែលមកពីក្រសួងព័ត៌មានមកពីមន្ទីរព័ត៌មានរាជធានីខេត្តទាំងអស់ក៏ដូចជាសហការីផ្សេងទៀតដែលមកពីក្រសួងពាក់ព័ន្ធហើយក៏សូមថ្លែងអំណរគុណចំពោះប្រតិភូដែលមកពីបណ្ដាប្រទេសនៃអនុតំបន់ទន្លេមេគង្គឡាងឆាងដែលយើងគិតថាមកទីនេះទាំងអស់គ្នាលើកលែងតែប្រទេសថៃមួយដែលអវត្តមានបានចូលរួមយើងសូមថ្លែងអំណរគុណជារួមទាំងអស់គ្នាតែម្ដងដែលបានចំណាយពេលធ្វើដំណើរមកកាន់ប្រជាណាចក្រកម្ពុជាគិតថាដូចតាមប្រទេសចិនអញ្ចឹងគាត់បន្ទាប់ពីកូវីដយើងអាចថាចាក់ចេញដំណើរលើកដំបូងខ្ញុំសូមអរគុណដែរសម្រាប់ការចូលរួមនឹងការសួរសំណួរចម្លើយផ្សេងពីសាខាកាមក៏ដូចជាឆ្លើយមួយវិក្មិនរបស់ដែរសិក្ខាសាលាថ្ងៃនេះជាបានទទួលបាននៅពុទ្ធិថ្មីជាច្រើនដែលអាចជួយយើងទាំងអស់គ្នាពង្រឹងនៅវិជ្ជាជីវៈនិងចូលរួមប្រយុទ្ធប្រឆាំងនឹងដំណឹងคล้ายចំណុចដែលគួរឲ្យកត់សម្គាល់ពីវាគ្មិនយើងថ្ងៃនេះគឺយើងត្រូវការត្រួតពិនិត្យប្រភពព័ត៌មាននិងធ្វើការផ្ទៀងផ្ទាត់ព័ត៌មានឲ្យបានច្បាស់លាស់មុននឹងចេញផ្សាយព័ត៌មានយើងត្រូវរួមគ្នាបង្កើនបញ្ជ្រាបដល់ការយល់ដឹងអំពីអក្ខរកម្មព័ត៌មានប្រព័ន្ធអក្ខរកម្មប្រព័ន្ធផ្សព្វផ្សាយដល់ពេលដែលអ្នកប្រើប្រាស់មានចំណេះដឹងមានលទ្ធភាពក្នុងការវែកញែកព័ត៌មានណាពិតព័ត៌មានណាคล้ายនោះការចែកចាយព័ត៌មានឬដំណឹងคล้ายនឹងត្រូវបានធ្លាក់ចុះចំណុចនេះខ្ញុំចង់បញ្ជាក់អំពីផលប៉ះពាល់ឬក៏ដូចលើកឡើងនៅការងារមួយចំនួនដែរដែលតាក់ទងខាងត្រយងលើកឡើងអំបញ្ញមិញនេះថាយើងខាងសាលាយើងថ្ងៃនេះយើងឃើញប្រធានបទល្អប៉ុន្តែយើងឃើញការវិភាគសាគ្នាអាចថាចង់និយាយថាចាក់ប្រធានប៉ុន្តែខ្ញុំមិនមានន័យថាចាក់ប្រធានទេដែលយើងដឹងថាការងារយើងសិក្ខាសាលាថ្ងៃនេះគឺដំណាក់កាលទី2ហើយលទ្ធផលនៃការសិក្សាស្រាវជ្រាវអំពីការឲ្យនិយមន័យនៃដំណឹងคล้ายអំពីការប្រយុទ្ធប្រឆាំងអំពីវិធានការផ្សេងយើងមានចែងនៅក្នុងសភៅហើយសភៅនេះក្រុមការងារប្រហែលជាបានចែកជូនអ្នកចូលរួមទាំងអស់គ្នាប្រហែលជា2ក្បាលផងតែខ្ញុំដឹងប្រហែលក្បាលនៅវាអាចតែមានទាំងភាសាខ្មែរនិងភាសាអង់គ្លេស
តាក់ទងសិភៅដែលយើងសិក្សាអំពីវិធានការរបស់បណ្ដាប្រទេសមួយចំនួននៅក្នុងបណ្ដានៅក្នុងប្រទេសអាស៊ាននេះក៏ដូចជានៅតាមបណ្ដាដងប្រទេសសមាអនុតំបន់ទន្លេមេគង្គដែរខ្ញុំចង់លើកឧទាហរណ៍មួយដែលសាមញ្ញទេតែអ្នកយើងទាំងអស់គ្នាបានដឹងទាំងអស់គ្នាហើយជួនកាលប្រហែលជាធ្លាប់ឃើញនៅក្នុង Facebook អីផងដែរគេចង់និយាយពីរឿងក្មេងដែលក្មេងកងវិលជាមដែល surprise ជាមួយនឹងប្រជាជនក្នុងភូមិនោះគាត់ជាអ្នកកងវិលជាមគាត់តែងតែកុហកអ្នកភូមិដើម្បីការសុបាយរបស់គាត់ទៅលើកទី1តើអូឆ្កែចចកខំឈាមជាជនរត់បបើគាត់សុបាយប៉ុន្តែអត់មានការពិតទេលើកទី2ក៏ធ្វើដូចទៀតប៉ុន្តែលើកទី3នៅពេលដែលឆ្កែចចកខំឈាមមែននោះគាត់ទៅស្រែកប្រាប់អ្នកភូមិទៀតអ្នកភូមិលែងជឿនេះយើងគិតផលប៉ះពាល់សម្រាប់ខ្លួនគាត់អ្នកដែលបានផ្សព្វផ្សាយនៅព័ត៌មានមិនពិតប៉ុន្តែសម្រាប់សង្គមជាតិមួយទាំងមូលវិញឥឡូវនេះកម្ពុជាជិតដល់ពេលដែលបោះឆ្នោតជ្រើសរើសមេដឹកនាំប្រទេសបន្តទៀតប្រសិនបើមានព័ត៌មានមិនពិតច្រើនតើប្រជាជនដែលជាអ្នកម្ចាស់ឆ្នោតនេះគាត់ជ្រើសរើសបានមេដឹកនាំដែលត្រឹមត្រូវទេអញ្ចឹងវាអាចជាការខុសឆ្គងមួយចំណុចទាំងនេះយើងឃើញតាមរយៈសិក្ខាសាលាយើងនៅថ្ងៃនេះបានលើកឡើងហើយខ្ញុំនៅក្នុងពីព្រឹកមិញខ្ញុំបានលើកឡើងដែរថាដើម្បីបង្ក្រាបព័ត៌មានដើម្បីលុបបំបាត់នៅព័ត៌មានคล้ายៗដំណឹងคล้ายៗយើងស្ដេចខាត់ត្រូវតែមានរបាំងខ្លះតើរបាំងនោះជាស្អីទី1យើងគិតថាតាមរយៈការផ្សព្វផ្សាយនៅវិជ្ជាជីវៈអ្នកសារព័ត៌មានដែលយើងមានឬក៏វិជ្ជាជីវៈផ្សេងទៀតដែលយើងរបាំងទី2គឺយើងត្រូវមានឧបករណ៍ផ្សេងមួយទៀតដែរជាប្រព័ន្ធបច្ចេកទេសដូចខ្ញុំលើកឡើងដូចក្នុងបទបង្ហាញរបស់ខាងតំណាងមកពីខាង Google នេះគឺជាឧបករណ៍បច្ចេកទេសមួយដើម្បីជារបាំងការពារនៅព័ត៌មានคล้ายៗវាមិនមែនបាក់ការពារយ៉ាងម៉េចទេប៉ុន្តែយើងដឹងថាបើយើងរកព័ត៌មានคล้ายៗរកប្រភពនឹងយើងរករបៀបណាហើយចំណុចទី3អត់ជិះផុតអំពីផ្លូវច្បាប់ទេគឺយើងបង្កើតឧបករណ៍ច្បាប់គំនិតផ្ដួចផ្ដើមនៃការបង្កើតឧបករណ៍ច្បាប់នេះមិនមែនថ្មីទេឯកឧត្តមហាសម្អាតនៅទីនេះខ្ញុំបានចូលរួមប្រជុំអំពីថ្នាក់រដ្ឋមន្ត្រីក្រសួងទទួលបន្ទុកព័ត៌មានអាស៊ាននៅឯសិង្ហបុរីនៅឆ្នាំ2018នៅឆ្នាំនោះមានគំនិតផ្ដួចផ្ដើមឡើងនៅពេលដែលប្រទេសសិង្ហបុរីខ្លួនឯងគាត់សិង្ហបុរីគាត់កំពុងធ្វើសេចក្តីព្រាងច្បាប់ស្តីអំពីការបង្ក្រាបទៅការក្លែងបន្លំព័ត៌មានតាមអនឡាញអញ្ចឹងនៅពេលនោះយើងក៏មានគំនិតផ្ដួចផ្ដើមបានធ្វើរៀបចំជំរុញឲ្យមានក្រុមការងារឲ្យរៀបចំឡើងមានសំណើគម្រោងទៅរដ្ឋាភិបាលចិនអីដើម្បីស្នើសុំតាក់ទងជាមួយនឹងការប្រយុទ្ធប្រឆាំងព័ត៌មានคล้ายៗទាំងពីរនោះអញ្ចឹងចំណុចទាំងអស់នេះខ្ញុំចង់និយាយថាជាសារបានអញ្ចឹងហើយខ្ញុំចង់បញ្ជាក់ពីខ្លួនឯងបន្តិចដែរបើសិនជាសម្រាប់ជាព័ត៌មានផ្ទាល់ខ្លួនរបស់ខ្ញុំតែម្ដងតាំងពីឆ្នាំ1996រហូតដល់ពេលនេះប្រហែលជាខ្ញុំបាននឹងកំពុងធ្វើការងារតាក់ទងតែព័ត៌មានคล้ายៗនឹងព័ត៌មានវិទ្យាសាស្ត្រនេះហើយក្រសួងព័ត៌មានកាលពីក្នុងអាណត្តិទី1យើងមានប្រទេសកម្ពុជាអត់ទាន់បានពេញលេញទេនៅតំបន់មួយចំនួនមានសង្គ្រាមនៅឡើយទេដោយសារពិតមែនតែមានការបោះឆ្នោតហើយនៅឆ្នាំ1993ប៉ុន្តែនៅតែមានសង្គ្រាមទេសម្លេងវិទ្យាសាស្ត្រផ្សេងដាច់ជើងផ្ទុះមីននៅកន្លែងផ្សេងនៅតែលឺមានជួនកាលជាព័ត៌មានឆែតកម្មផ្សេងទៀតស្ពាននេះដាច់ហើយស្ពាននេះបាក់ហើយពលពតវាយនៅនេះឲ្យចូលបាននៅតំបន់នេះប៉ុន្តែជាការពិតអត់មានប៉ុន្តែក្នុងអារម្មណ៍ភ័យខ្លាចនៅតែមានអញ្ចឹងយើងក្នុងការនោះរាជរដ្ឋាភិបាលបានកើតនៅក្រមការងារពិសេសមួយគេហៅ Task Force មួយសម្រាប់ប្រយុទ្ធប្រឆាំងជាមួយព័ត៌មានវិទ្យាសាស្ត្របែបនេះហើយខ្ញុំក៏ជាមានចំណាយចូលរួមការងារនេះដែរនេះជាសារបានរបស់ខ្ញុំហើយខ្ញុំមានចំណុចប៉ុណ្នេះយើងមានឧបករណ៍បច្ចេកវិទ្យាច្រើនដែលយើងអាចចេះពិសេសវាមន្ត្រីព័ត៌ចំណុចនេះខ្ញុំចង់តាក់ទងជាមួយនឹងថ្ងៃនេះតាក់ទងជាមួយបទបង្ហាញរបស់ Google សំណាង Google ដែលបានលើកឡើងអំបញ្ញមិញថ្ងៃនេះយើងអញ្ជើញមន្ត្រីរបស់មន្ទីរព័ត៌មានរាជធានីខេត្តទាំងអស់ចូលមកហើយខ្ញុំគិតថាបទបង្ហាញដែលបានធ្វើឡើងដោយតំណាង Google នេះ
គឺជាដើមទុនធំមួយសម្រាប់ឲ្យមន្ត្រីព័ត៌មានរបស់យើងធ្វើការផ្ទៀងផ្ទាត់បន្ថែមទៀតនៅលើព័ត៌មានដែលបានផ្សព្វផ្សាយមិនបាច់ថ្នាក់ដឹកតាមខេត្តនេះសូមធ្វើតែក្នុងដែនដីព័ត៌មាននៅក្នុងដែនដីខេត្តរបស់ខ្លួនបានហើយមិនបាច់ធ្វើដល់ទូទាំងប្រទេសទេឲ្យតែថាការពារព័ត៌មានខ្លាំងខ្លាយបាននៅក្នុងកំឡុងខេត្តក្នុងដែនដីសមត្ថកិច្ចរបស់ខ្លួនគឺជាការល្អបំផុតហើយដោយតាមនេះហើយខ្ញុំចង់បញ្ជាក់ជូនដែរថាបើសិនជាឯកឧត្តមលោកជំទាវចុះឈ្មោះចូលរៀនវិញបងអត់ក្រោម$200ទេសម្រាប់វគ្គ Google ដែលលើកឡើងមិញនេះអញ្ចឹងមកដូចជាបានកាដូមួយសម្រាប់ការងារអាជីពយើងជាអ្នកសារព័ត៌មានអញ្ចឹងសាកល្បងមើលឥឡូវចុះឈ្មោះទៅសាកមើលបើថាចុះឈ្មោះហើយចូលរៀនបានវគ្គនេះក្នុងតម្លៃប៉ុណ្ណឹងក្នុងចំណុចនេះខ្ញុំចង់បញ្ជាក់ជូនឲ្យច្បាស់ដើម្បីឲ្យយើងអាចទទួលយកពុទ្ធិថ្មីដែលយើងមាននៅក្នុងថ្ងៃនេះយកទៅបម្រើសង្គមជាតិរបស់យើងបានបម្រើប្រទេសកម្ពុជាយើងបានហើយយើងទាំងអស់គ្នានៅទីនេះមិនចង់ឃើញព័ត៌មានคล้ายៗទេប៉ុន្តែយើងអាចថាព័ត៌មានคล้ายៗមិនមែនអាក្រក់ទាំងអស់ទេណាព័ត៌មានคล้ายៗខ្លះក៏វាល្អដែរដូចចាស់ពីដើមហាមហូបអំពៅពីគុលទមុនអីចឹងឲ្យហូបពីចុងមកមុនមកគាត់ថាបើហូបពីចុងមកមុនចេះហែលទឹកអីចឹងប៉ុន្តែបើសិនអត់ប្រាប់យើងអញ្ចឹងគាត់ចោលចុងវិញវាខាតអាហ្នឹងវាមិនពិតទេក៏ប៉ុន្តែវាមានប្រយោជន៍កុំដេកខ្ពស់ពីលើពេកយ៉ាប់អីគេតែព្រមចាក់ទឹកបាយដាក់អីអាហ្នឹងជាព័ត៌មានคล้ายៗប៉ុន្តែគេនៅតែវាមិនខុសឆ្គងអីទេអញ្ចឹងប្រហែលជាយើងថ្ងៃក្រោយទៅអត់មានព័ត៌មានប្រយុទ្ធប្រឆាំងព័ត៌មានคล้ายៗជំហាន3ទៀតទេប្រហែលជាយើងនឹងអាចថាគិតគូរតែអំពីបញ្ហាព័ត៌មានអាចខ្លែងបន្លំធ្វើឲ្យមានព្យាសនកម្មដល់សង្គមឬក៏ប៉ះពាល់សន្តិសុខនៅក្នុងបរិបទនៃប្រទេសកម្ពុជាយើងហើយក៏ដូចជាលទ្ធផលនៃសិក្ខាសាលាយើងថ្ងៃនេះយើងឃើញថាការប្រយុទ្ធប្រឆាំងព័ត៌មានคล้ายៗនៅកម្ពុជាស្ថិតនៅលើគំរូប្រហែលជាកម្ពុជាយើងខៅថាផ្ដើមឡើងដល់អក្សរប3យ៉ាង3ពាក្យទី1គឺការបញ្ជ្រាបយល់ដឹងអំពីអក្ខរកម្មព័ត៌មាននិងការផ្សព្វផ្សាយក្នុងចំណោមសាធារណជននេះជាការចំណុចចាប់ផ្ដើមរបស់យើងថាយើងធ្វើបញ្ជ្រាបនៅការចេះដឹងអំពីព័ត៌មានคล้ายៗព័ត៌មានមិនពិតនៅក្នុងចំណោមសាធារណជនអាចទៅជាទម្រង់ធ្វើជាយុទ្ធនាការបញ្ជ្រាបតែម្ដងទី2គឺជាការបន្សាព័ត៌មានពិតព័ត៌មានមិនពិតតាមរយៈការបញ្ចេញនិងផ្សព្វផ្សាយនូវព័ត៌មានពិតដែលយើងមានហើយចំណុចទី3គឺការបង្ក្រាបដោយប្រើប្រាស់វិធានការច្បាប់ដែលមានស្រាប់យើងច្បាប់មានស្រាប់យើងឃើញមានហើយមិញខាងតំណាងមកពីអង្គការសិលិកាក៏មានលើកឡើងអំពីច្បាប់មួយចំនួនហើយក្រសួងព័ត៌មានមានអន្តរកាសអន្តរក្រសួងចំនួន8ដែលបានសហការជាមួយក្រសួងពាក់ព័ន្ធហើយបើសិនជាលោកស្រីអាយដាមលោកទាវលោកស្រីនៅក្នុងវិធាននីតិព័ត៌មានរាជខេត្តនៅអត់ទាន់មានឯកសារទាំងអស់នោះធ្វើជាមូលដ្ឋានទេអាចទំនាក់ទំនងជាមួយនឹងអគ្គនាយកដ្ឋានឬក៏ scan ឯកសារ scan app ព្រឹកមិញនេះដែលបានបង្ហាញព្រឹកមិញនេះអាចនឹងឃើញនៅប្រហែលជាអាចដាក់ឯកសាររបស់នោះចូលជូនថែមទៀតជាថ្មីម្ដងទៀតខ្ញុំសូមអរគុណវាគ្មិនសិក្ខាកាមនិងភាគីកិត្តិយសទាំងអស់ដែលបានចំណាយពេលវេលាចូលរួមក្នុងសិក្ខាសាលាដល់ថ្ងៃនេះខ្ញុំសូមអរគុណនៅរាជរដ្ឋាភិបាលសាធារណរដ្ឋប្រជាមានិតចិនដែលតាមរយៈគម្រោងពិសេសមេគង្គឡាងឆាងដែលបានជួយគាំទ្រនិងឧបត្ថម្ភនៅគម្រោងនេះហើយខ្ញុំសូមគោរពអញ្ជើញវាគ្មិនក៏ដូចជាសិក្ខាកាមនិងភាវកិត្តិយសទាំងអស់ដែរដែលចូលរួមពិសាអាហារល្ងាចថ្ងៃនេះហើយសូមប្រកាសបិទនៅសិក្ខាសាលាយើងថ្ងៃនេះសូមអរគុណបាទចុងក្រោយនេះខ្ញុំបញ្ជាក់បន្ថែមបន្តិចដោយសារមិញខាងត្រយងលើកឡើងពីព័ត៌មាននេះក្រៅពីអ្វីដែលសភៅចែកជូនយើងអាចចូលទៅក្នុងក្រសួងព័ត៌មានព្រឹកមិញអាយដាមរដ្ឋមន្ត្រីបានលើកឡើងដែរថាយើងមានសទានក្រមប្រើប្រាស់ក្នុងវិស័យព័ត៌មានក៏មានចេញហើយអញ្ចឹងអាចសហការីយើងអាចថាបើនេះបង្ហាញQR ឬក៏បង្ហាញ link ហ្នឹងសម្រាប់ឬក៏ផ្ញើជូន link ហ្នឹងទៅជូនគាត់មកតាមរយៈលេខទូរស័ព្ទដែលគាត់បានចុះឈ្មោះកាលពីព្រឹកមិញដើម្បីបានធ្វើការយើងបានរៀបចំចេញហើយដល់ពាក្យមួយចំនួនដូចជាពាក្យតំណែងคล้ายព័ត៌មានคล้ายអីនេះណាហ្នឹងហើយយ៉ាងខ្ញុំមានតែប៉ុណ្្នឹងទេអត់មានអីទេបាទសូមអរគុណ
ចាសូមអរគុណអាដាមប្រតិភូដែលបានចូលរួមមតិយោបល់ក៏ដូចជាអនុសាសន៍ល្អៗសម្រាប់វេទិកាយើងនាថ្ងៃនេះចាវេទិកាយើងនៅរយៈពេល1ថ្ងៃពេញគឺបានមកដល់ទីបញ្ចប់ហើយនាងខ្ញុំសូមអនុញ្ញាតនឹងប្រកាសរំសាយចាជួបគ្នាម៉ោង6ល្ងាចនៅ Lemon Grass សម្រាប់អាហារល្ងាចចាសូមអរគុណ